rieb suol lo lo srei nieng kanya som sva kom lok neak mok kan kamvithi podamien pracham thngai robos Visu Barang Antrachit AFE kamvithi podamien doy Eng Kim Hong mochnat prasaphiep pak kan amnaich khosna uo rieb pak prachang chuop panha smok smang uto damkal sa kram pdang ke to samachak sahakom lo pin chumnun 3 neak OHCHR ចាប់ផ្ដើមគម្រោងថ្មីដើម្បីស្ដារបញ្ហាសិទ្ធិមនុស្សនិងលំហពលរដ្ឋនៅកម្ពុជាអាមេរិកត្រឡប់ទៅប្រឆាំងវិញយ៉ាងជោគជ័យខួប២ឆ្នាំនៃសង្គ្រាមនៅអ៊ុយក្រែនបច្ចុប្បន្នលោកនាំគ្នាសង្គ្រោះដាក់ទណ្ឌកម្មបន្ថែមទៀតប្រឆាំងនឹងរុស្ស៊ីសង្គ្រាម២ឆ្នាំនៅអ៊ុយក្រែនបង្កឲ្យមានជនភៀសខ្លួនប្រមាណជាង10ម៉ឺននាក់ក្រុមហ៊ុនចិនជាប់សង្ស័យថាលួចទិន្នន័យនឹងការសម្ងាត់រដ្ឋាភ
បស់ឆ្នោតប្រសិទ្ធភាពនីតិកាលទី5ត្រូវបានបិទបញ្ចប់នៅថ្ងៃសុក្រទី23ខែកុម្ភៈនេះអំឡុងពេលយុទ្ធនាការ14ថ្ងៃកន្លងមកនេះគណបកប្រជាជនកម្ពុជាបានធ្វើសកម្មភាពដង្ហែនៅតាមទីសាធារណៈក្រុងភ្នំពេញនិងនៅតាមបណ្ដាខេត្តចំណែកគណបកប្រឆាំងវិញកំពុងជួបបញ្ហាស្មុគស្មាញដោយបានធ្វើសកម្មភាពឃោសនាជាមួយសមាជិកបករបស់ខ្លួនតែនៅថ្នាក់មូលដ្ឋានប៉ុណ្ណោះព័ត៌មានលម្អិតយើងស្ដាប់ជួបនរៈសាសម្រាប់ថ្ងៃសុក្រទី23កុម្ភៈដែលជាថ្ងៃចុងក្រោយនៃយុទ្ធនាការឃោសនាបោះឆ្នោតប្រសិទ្ធភាពគណៈបកប្រជាជនកម្ពុជាក្នុងក្រុងភ្នំពេញបានធ្វើសកម្មភាពដោយមានការជួបជុំសមាជិករបស់ខ្លួននិងដង្ហែក្បួនឃោសនាតាមបណ្ដាផ្លូវមួយចំនួនសកម្មភាពដង្ហែក្បួននេះមានសម្លេងស្រែកលេខរៀងទី1របស់គណៈបកប្រជាជនកម្ពុជាសម្រាប់ការបោះឆ្នោតប្រសិទ្ធភាពនៅថ្ងៃទី25កុម្ភៈខាងមុខទន្ទឹមគ្នានេះអសរជនជាន់ខ្ពស់របស់គណៈបកក្នុងនោះមានអនុប្រធានគណៈបកលោកសខេងលោកស្រីម៉ែនសំអនជាដើមក៏បានឃោសនានៅថ្នាក់មូលដ្ឋានដើម្បីបិទថ្ងៃយុទ្ធនាការចុងក្រោយនេះដោយឡែកគណៈបករាជានិយមហ៊ុនស៊ីមពេចដែលមាន5អាសនៈនៅរដ្ឋសភាបានធ្វើសកម្មភាពឃោសនាភាកច្រើននៅតាមបណ្ដាខេត្តដើម្បីជួបជុំសមាជិករបស់ខ្លួនចំណែកគណៈបកចំនួន2ផ្សេងទៀតដែលមានក្បាលម៉ាស៊ីនផ្លាស់ចេញពីគណៈបកភ្លើងទៀនគឺគណៈបកឆន្ទៈខ្មែរនិងគណៈបកកម្លាំងជាតិក៏បានធ្វើសកម្មភាពឃោសនាដោយគណៈបកហ៊ុនស៊ីមពេចដែរសកម្មភាពឃោសនាភាកច្រើនរបស់គណៈបកកម្លាំងជាតិដែលមានមូលដ្ឋាននៅខេត្តកំពង់ធំគឺជាការផ្សព្វផ្សាយអំពីគោលនយោបាយរបស់បករីឯគណៈបកឆន្ទៈខ្មែរដែលជាតំណាងគណៈបកក្នុងសម្ព័ន្ធរបស់គណៈបកចំនួន4សម្រាប់ការបោះឆ្នោតប្រសិទ្ធភាពលើកទី5នេះមិនបានធ្វើសកម្មភាពអ៊ូអហែកក្បួនតាមដងផ្លូវក្នុងក្រុងភ្នំពេញឡើយអ្វីដែលគណៈបកឆន្ទៈខ្មែរបានធ្វើគឺជាការជួបអង្គបោះឆ្នោតរបស់គណៈបកភ្លើងទៀននៅមូលដ្ឋានដើម្បីពន្យល់ពីហេតុផលដែលខ្លួនធ្វើជាគណៈបកតំណាងសម្រាប់ការបោះឆ្នោតប្រសិទ្ធភាពសកម្មភាពណែនាំនេះហើយដែលត្រូវបានក្រសួងមហាផ្ទៃនិងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតចាត់ទុកថាជាទង្វើខុសច្បាប់ព្រោះជាការបង្ខំឲ្យសមាជិកក្រុមប្រឹក្សាឃុំសង្កាត់បោះឆ្នោតជូនគណៈបកនយោបាយដែលខ្លួនតម្រូវតែគណៈបកភ្លើងទៀនដែលមានអង្គបោះឆ្នោតចំនួន 2,198 រូបបានអះអាងថាគណៈបកបានប្រកាន់ខ្ជាប់នៅស្មារតីធម្មនុញ្ញកម្ពុជាជាពិសេសច្បាប់ស្ដីពីគណៈបកនយោបាយនិងការបោះឆ្នោតជ្រើសតាំងសមាជិកប្រឹក្សាភិបាលសូមបញ្ជាក់ថាការបោះឆ្នោតជ្រើសតាំងសមាជិកប្រឹក្សាភិបាលនៅថ្ងៃទី25កុម្ភៈខាងមុខនេះមានគណៈបកចំនួន4បានចូលរួមដែលក្នុងនោះគណៈបកប្រជាជនកម្ពុជាឈរនៅលេខរៀងទី1គណៈបកឆន្ទៈខ្មែរឈរនៅលេខរៀងទី2គណៈបកហ្វុនស៊ីនពេជ្រនៅលេខរៀងទី3និងគណៈបកកម្លាំងជាតិលេខរៀងទី4នៅថ្ងៃទី22ខែកុម្ភៈសាលាឧទ្ធរតំកល់សាលក្រមរបស់សាលាដំបងខេត្តកំពង់ឆ្នាំងក្នុងការផ្ដន់ទាទោសសមាជិកសហគមន៍លោពៀងចំនួន3នាក់ពីបទប្រឆាំងនឹងមន្ត្រីរាជការសាធារណៈមានស្ថានទម្ងន់ទោសនិងធ្វើឲ្យខូចខាតដោយចេតនានៅក្នុងចំនួនដីធ្លីរ៉ាំរ៉ៃ1សមាជិកសហគមន៍លោពៀងទាំង3នាក់នោះរួមមានលោកញឹមញឿនលោករីសីម៉ានិងលោកផលសនតែនៅក្នុងចំណោមអ្នកទាំង3នាក់នេះលោកផលសនបានទទួលមរណភាពហើយសាវតានៃរឿងនេះគឺវាមានជាប់ពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុន KDC ដែលជាក្រុមហ៊ុនរបស់លោកស្រីជាខេងភរិយាអតីតរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលរបស់លោកសុយសែមបាត់ចោតប្រឆាំងនឹងអ្នករាជការសាធារណៈនេះមានស្ថានទម្ងន់ទោសនឹងធ្វើឲ្យខូចខាតដោយចេតនាបានធ្វើឡើងនៅក្នុងឆ្នាំ2013នៅពេលដែលក្រុមហ៊ុន KDC បានចាប់ផ្ដើមវាស់វែងកំណត់ព្រំដីជុំវិញដីដែលមានចំនួននៅក្នុងខេត្តកំពង់ឆ្នាំងពេលនោះហើយសមាជិកសហគមន៍លបពីងជាច្រើនបានទៅដល់ទីតាំងដើម្បីធ្វើការតវ៉ានៅអំឡុងពេលតវ៉ាកាលនោះរោងចាំដីរបស់កងកម្លាំងសន្តិសុខក្រុមហ៊ុនត្រូវបានបំផ្លាញនេះបាត់តាមអង្គការ Ligado ត
tam Ligado chất bà mây chân mộc hói đã tổ là cả khách bán cắt tô xa mát chất xa hạ cùng lọc biên chùm nguồn bày rụng đòi dung tạm bọt bà nhạc cho bà mít ra bà mời bấy nâng buôn rồi đọc nê kram bà mật toàn. Nẹ tăng bấy tờ bàn tổ là cả bà đoàn tiết thuộc đã bôn tù nê kia bì chân bà mùi khá hói bằng quốc ai xong xâm nón rùm kênh tờ đàm bà nâng rạch bà bê ní bà mạng chi bà mì rồi đô la. Cô rộng lực chương thả vị viết đặc nông xâm nông rương chùm luộc đầy thị liên rạm rái chùm môi cồng hôn KDC viên miên rồi dạ bêl mọc hay bàm chân năng mộc hói đòi bằng sọ tục bánh hát đòi bà chìa bà rát hà sạp bí cổ xa. Lục ông xâm át nhị dụ tự tụ bằng tục cách ca tư tơ này ông ca lì gà đô bàn thay bà vi chư bà răng ơn đã chết nơi thường ngày tìm mọc hay bây công phẹt nị thá. Cảm bị bọt chọt bà chăng nâng mần trầy ở rì chá xa tử nạ miên sạch thàn tâm ngôn tố nâng thuê ai khôi khát đòi chết tân á. Xa mà chất này xa hạ cùng lò biên tàng bày nẹ bà chôm nâng bọt chọt bà xanh tiết đôi chứa bọt nhu nhung nâng bọt bò rì hà kê chế đàm. Mần trầy sạch mần rụng nì có xâm quả thiệt thá. Vị biệt đầy thị nơi lò biên răm rái khám miên đầm đọc rái. Hồi bò rát trâu bà chôm nâng phá lợi chứa bạp chìa bàn tọp. Khả nạ đại bụt kê cầm bông tàng miên chi vụ phiệp căn tài lông bà. Nơi chung bùa một bà nhà ní, lúc ông xâm át xin à ai anh nhà thô bẹp bón bùn lươn đi tế vị thị đo xài bà nhà đầy thị đà ràm ráy nơi lò biến, ai bàn chạp rô hà. Châm nay, kà rìa lại ổn đòm xin ông ca sức mần nút nơi ông ca xa hạ bà chê chết bà chăm nơi Campuchia hay gạt thà OACHO bàn bà kà bì kà chạp đàm cùng rộng thầm mây mũi. Rồi dạp bèl bì chân nằm thầm mây xa làng vinh nơi bành hà sức mần nút nâng lòng hồ bò rát nơi khăn bà tế Campuchia. Tạm xì kà đề bà kà nơi thằng ngày tì mập hay mùi khai công phẹ. OACHO bàn ở đằng thá. Cùng rộng thầm mây đà nâng ạc nằm vọt bì chân nằm bì bòn mập hay buôn đà xung cung dì vớt, nâng nông ca cho rùm bằng cách cơ nội dụ bài dịch mạng nụ. Bọn đồng minh lũng ớt dương sẽ đạp chụp nó rẽ xa. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Đó bằng là sát bản chết để bẻ bọn những bánh hạ dịch mạng nụ tạm được dạng các bụng rừng cung hợp đó phía kỳ rõ thả bí bá nâng ông ca sẵn cung dì vớt không sợ. Tạm sẽ đẩy bỏ các bọn miễn OACHO nâng bằng to chui xâm rũ đó rõ thả bí bá Campuchia ở cổ rốt tạm cho bác sát thị mạng nụ ổn trả chết. OACHO bàn ác áng thả khuôn nâng ảnh nông mắt vị thi sát bắt đầu lớp rồi chỉ chốn đòi bắt đầu lớp đầm rời ca rồi bỏ bộ cố nâng xạ cung khăn ông sản phẩm nghề đồng cổ khăn ông bánh hát sức mạng nụ. Nhiều tất xa rồi bỏ OACHO cứ chỉ ca bằng to phép chỉ đại cứu chỉ mùi ông cấp phép rõ thả bí bá sát bán ổ bụng nâng ông ca sẵn cung xí bớt khăn ông sạc. Tân tâm kênh này OACHO có nâng bằng to lớp cầm bố ca dốt đăng ẩm phí dân ca sức mạng nụ ổn rã chết nâng ca đo sài ca đồng lộp sức mạng nụ đại bác bỏ đo krom chôn bí cá rùa miên chôn chết đàm phía tích bộ cố LGBT chôn bí cá sức trái nâng dụ bộ chôn prom tên sạc mạng chôn bạc rì thán nẹ ca phía sức thị mạng nụ nẹ xa bỏ rà miên nâng xa chịp. Đói lại xa phía bà rốt bàn ai an tha cảnh chọp tật bạ chùm nôn mùi liên pram sàn ở rô xâm rạp lực cùng bố sật mạng nụ nâng lùm hò bố rọt nơi Campuchia làng vĩnh nít chia ca bằng hai nơi ca rùm chùm nai giang xâm khán chùm bố cách khách khám prang bài nằm bày bàn to lực cùng bố sật mạng nụ nơi Campuchia nâng chia ca bình chạy bì ca bàn to gom trở rô bò xa phía bà rốt chùm bố sân cung xì vớt nâng áp bì bà kết tàm bài bà chia thập tái khăn đồng bọn xâm rạp xa phía bà rốt sật mạng nụ cư chia côn đồng lại sâu nơi ca lực cùng bố lật thị bà chia thập tái nì tế rốt nâng sở đầy phép chia mù lật thàn. Lúc Igor Treisman, ai dạy kẻ rõ rật tốt ở rốc bà chăm nơi Campuchia bàn bình chạy thá cùng rôn lực cầm bố sân mạng nụ nâng lùm hò bố rõt Campuchia ní nâng bắt đo chùm nay giang xâm khăn xâm rạp ca bằng cách cô nữ dụ bài đại trầm trớ bòm ra ai bà giói xong cùng. Chỉ nghĩa một trong điệp chú nơi bò đàm yên ổn đã chịt vinh mà đón cư dịnh sông muối rồi bà krom hôn ảm rích bàn chọt chọt giang chuộc cháy nơi lưu bà chăn. Cư chìa bè xa cảm xa cá cho mùi tì bà nhạc nghị ảm rích nà xa. Đàm bầy xa rai chí riêu nơi bò kháng thập bốn rồi bà bà chăn đàl kê chưa tham miên tà cổ. Chuộc cháy nơi cư chìa cả bò chùm hiên trò lọc tờ bà chăn vinh trên lược đồng bốn xa rạp xa rọt ảm rích. Bần tòa bì bè xa cảm Apollo, trà bàn bật bánh chóp nơi khăn chân nam mùi bòn bàm buôn rồi chất xa bì. Hồi cô chìa lược đồng bốn đá, đà dinh rồi bà cồng hôn ai kết chôn ai cho chọt bán nơi lưu thang bà chăn. Bò đàm yên lồng ớt dương xa đạp mòn bị xây. Ngày tì mà phê bì công phẹt nơi vì liên mong pram nâng mà phê bây nhiệt tì mong nơi Houston ở rọt Texas dìn Nova C rồi bọc cồng hôn Amrit Intuitive Machine bàn cho chọt đào chuộc chây nơi trong ngày bà mạng bây rồi km bồ kháng thấp bông rồi bọc bà chăn. Intuitive Machine bàn bình chạy thả dìn đi bàn cho nâng đôi ca cồng túc hỏi bàn chạp đá bình chun tên ở nơi nâng rồi lọc sẵn nhà một hỏi.
miền lập bươn mùi bôn pram bay rôi mạch khăn ông mùi vị nế tí, bêl chôl kia tờ bạch chán, tài môn bêl cho chọt chùm nuôn chiêng đọc nế tí, dìa nô và xì bàn bánh cầm lãng hò túp đám bay cho đòi sần xăm bòm phọt. Cảm ơn các nghe này bây giờ cả cảm Odysseus ở rộ bọc cụm hôn Intuitive Machine còn bông rong chạm rụp hiếp đại diện này nâng phần nhà mốc đòi khăn nút cư miên rụp hiếp cho chót thọt đòi camera bị xe mối sẽ thả bản á đòi sạc con vật chế lại Embry-Redol đại bàn lốt tranh bị diện môn bê cho chót bẩn tạch. Cú bên trẻ thả, cậu bây giờ cả cảm rộ bọc diện Apollo nơi chân nam mùi bọn pram bôn rồi chất sập bí cứ xa hà rát Ảm rích mình đại bàn bình chun diện nà mùi từ cho chót nơi lưu bạch chan tiệt tì. Nova si nếp bên này, cứ chỉ cả bác tùm bò thấm ấy, đã xa hà rát Ảm rích bàn trở lập tư bạch chan vinh. Hỏi có chỉ lực tìm mùi đá là cổng hôn ai kỳ chun, ai miên xa mặt tập hiệp cho chót diện đòi chục chây nơi lưu bạch chan bạp này. Thấm ấy này, ảnh đi nâng chập bón bàn cho chót diện rồi bỏ kỳ đòi chục chây đá nơi lưu bạch chan, tại chỉ diện rồi bỏ tí phân nghe ai vừa cả chiệt. កន្លងមកមានក្រុមហ៊ុនឯកជនជាច្រើនមានទាំងអ៊ីស្រាអែលអាមេរិកជប៉ុនជាដើមបានព្យាយាមបង្ហោះយានទៅចោះចតនៅលើព្រះច័ន្ទដែរតែមិនបានជោគជ័យ Số mình chạy thà Genova C ở bọc cụm hôn Intuitive Machine miên cầm bố chiêng 4 mét bóng bẹt đòi ốp bọc sẵn trí vật chế xác ở bọc NASA chấm nuôn pram mùi. Cụm hôn Intuitive Machine trở bàn tiếp nạc nghiên NASA xâm rạch chữ rơ bọc cụm áo thư phê xa cả cảm ní khăn ông đầm lại tất bạc chấm nuôn mở rồi đọc pram bay liên đô la đám bay sẵn trí lùm ất nơi bôl kháng thư bông ở bọc bạch chẳng. ក្នុងចំណោមឧបករណ៍ស្រាវជ្រាវវិទ្យាសាស្ត្រទាំង6របស់ NASA គឺមានឧបករណ៍សិក្សាអំពីស្រទាប់ផ្លាស្មាព្រះច័ន្ទដែលជាស្រទាប់អ៊ុស្មានមានផ្ទុកចរន្តអគ្គិសនីនិងឧបករណ៍សម្រាប់វាស់កម្រិតរលកវិទ្យុមកពីព្រះអាទិត្យនិងពិភពផ្សេងៗទៀត គូបញ្ជាក់ដែរថាទីតាំងចោះចតរបស់នូវាស៊ីស្ថិតនៅចម្ងាយ300គីឡូម៉ែត្រពីប៉ូលខាងត្បូងរបស់ព្រះច័ន្ទគឺជាតំបន់បាតខ្ទះដែលគេដាក់ឈ្មោះហៅថាម៉ាឡាភើតអេគឺតំបន់នេះហើយដែលអ្នកវិទ្យាសាស្ត្រកំពុងចាប់អារម្មណ៍ខ្លាំងព្រោះគេបានឃើញថាមានទឹកកកទីភ្នាក់ងារ NASA បានមានគម្រោងបញ្ជូនមនុស្សទៅព្រះច័ន្ទនៅរវាងឆ្នាំ2026ក្នុងបេសកកម្មអាក់ទីមីស គឺក្នុងក្របខណ្ឌបេសកកម្មនេះហើយដែលNASAចង់សិក្សាឲ្យបានច្បាស់អំពីតំបន់ប៉ូលខាងត្បូងរបស់ព្រះច័ន្ទនេះយោងតាមលោកJoel Kearns អ្នកទទួលបន្ទុកម្នាក់នៅNASAគឺគេគ្រោងស្រាវជ្រាវនៅតំបន់នេះអំពីស្រទាប់ដីនិងល្អងធូលីហើយថាតើតំបន់នេះក្តៅឬត្រជាក់កម្រិតណានិងមានកម្រិតវត្ថុសកម្មប៉ុណ្ណាដែរទាំងអស់នេះគឺសុទ្ធសឹងតែជាការស្រាវជ្រាវដ៏ចាំបាច់មុននឹងអាចសម្រេចបញ្ជូនមនុស្សទៅកាន់ទីនោះ នៅថ្ងៃទី21ខែមុនមួយថ្ងៃខួបពីឆ្នាំនៃសង្គ្រាមឈ្លានពានរុស្ស៊ីនៅអ៊ុយក្រែនថ្នាក់ដឹកនាំរុស្ស៊ីបានធ្វើពិធីអបអរបំពាក់មេដាយកិត្តិយសដល់វីរៈជនយោធាផ្ទុយទៅវិញបណ្ដាប្រទេសប្រចាំលោកជាច្រើនបាននាំគ្នាសង្គ្រប់ដាក់ទណ្ឌកម្មប្រឆាំងនឹងរុស្ស៊ីនៅក្នុងសំណុំរឿងរុស្ស៊ីនេះដែរប្រធានាធិបតីអាមេរិកបានទទួលជួបភារកិច្ចរបស់លោកអាឡិចសេណាល់វ៉ានីនិងប្រកាសគាំទ្រភារកិច្ចមេម៉ា
ីយើងស្ដាប់ហេងអណ្ដាមនៅរដ្ឋ California ប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden បានជួបជាមួយបុត្រីនិងភរិយាមេម៉ាយរបស់លោក Alexei Navalny នៅថ្ងៃសុក្រទី23កុម្ភៈសេតវិមានអាមេរិកបានផ្សាយរូបថត2សន្លឹកមួយបង្ហាញពីអ្នកទាំង3កំពុងជជែកគ្នាហើយនឹងរូបភាពមួយទៀតគឺលោក Biden ឱបក្រសោបអ្នកស្រី Navalnaya យ៉ាងពេញដៃលោក Joe Biden ក៏ថ្លែងមរណទុក្ខជាថ្មីម្ដងទៀតចំពោះគ្រួសារសពលោក Navalnyហើយប្រកាសគាំទ្រភរិយាមេម៉ាយរបស់លោក Navalny ដែលបន្តស្មារតីសុឆន្ទៈរបស់ស្វាមីនៅក្នុងការប្រយុទ្ធតស៊ូដើម្បីបុព្វហេតុសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅរុស្ស៊ីលោកប្រធានាធិបតីសហរដ្ឋអាមេរិកក៏បានសង្កត់ធ្ងន់ថាលោក Navalny ជាបុរសមានសេចក្តីក្លាហានយ៉ាងខ្លាំងហើយជាការប្រសើរខ្លាំងណាស់ដែលបុត្រីនិងភរិយារបស់លោកនៅតែបន្តវីរភាពនេះក្រោយពីជំនួបរដ្ឋបាលរបស់លោក Biden បានប្រកាសដាក់ទណ្ឌកម្មជាថ្មីបន្ថែមទៀតប្រឆាំងនឹងរុស្ស៊ីក្រុមហ៊ុនសហគ្រាសបុគ្គលឯកជនរុស្ស៊ីចំនួន500ត្រូវជាប់នៅក្នុងបញ្ជីទណ្ឌកម្មរបស់អាមេរិកនេះតាមការបញ្ជាក់របស់អ្នកនាំពាក្យក្រសួងរដ្ឋាភិបាលអាមេរិកឈ្មោះសហគ្រាសនិងបុគ្គលឯកជនរុស្ស៊ីទាំង500នោះត្រូវជាប់ទណ្ឌកម្មក៏ពីព្រោះតែបានរកស៊ីនិងធ្វើការពាក់ព័ន្ធទៅនឹងយោធារុស្ស៊ីហើយដែលត្រូវសហរដ្ឋអាមេរិកយល់ថាពួកគេរួមចំណែកជ្រោមជ្រែងបំពាក់បំពន់ម៉ាស៊ីនសង្គ្រាមរុស្ស៊ី
ទណ្ឌកម្មអាមេរិកនេះធ្លាក់មកក៏ជួនចំឱកាសដែលសង្គ្រាមឈ្លានពានរុស្ស៊ីនៅអ៊ុយក្រែនចូលដល់គម្រប់ខួប2ឆ្នាំ នៅក្នុងសប្តាហ៍នេះដែរប្រទេសប្រចាំលោកនាំគ្នាសង្គ្រោះប្រកាសដាក់ទណ្ឌកម្មបន្ថែមទៀតប្រឆាំងរុស្ស៊ីក្រសួងយុទ្ធសាស្ត្រអាមេរិកបានប្រកាសចោទប្រកាន់ជាផ្លូវការចំពោះមហាសិទ្ធិរុស្ស៊ីជាច្រើនអ្នកដូចគ្នាដែរអង់គ្លេសបានដាក់ទណ្ឌកម្មចំពោះក្រុមហ៊ុននិងបុគ្គលឯកជនរុស្ស៊ីជាង 50 ទន្ទឹមនឹងគ្នានោះប្រទេសជាច្រើននៅក្នុងរង្វង់សហភាពអឺរ៉ុបក៏យល់ព្រមគ្នាដាក់ទណ្ឌកម្មជាកញ្
ៅអ៊ុយក្រែនដែលរុស្ស៊ីបានដុតដញ្ឆេះឡើងកាលពីថ្ងៃទី24កុម្ភៈឆ្នាំ2022សង្គ្រាមដែលមិនត្រឹមតែបំផ្លិចបំផ្លាញអាកាសទីដល់សំណង់អគារផ្ទះសម្បែងហេដ្ឋារចនាសម្ព័ន្ធប៉ុណ្ណោះទេតែវាបានធ្វើឲ្យប្រជាជនអ៊ុយក្រែនត្រូវបែកខ្ញែករត់ផ្លាស់ទីយ៉ាងប្រសេកប្រសាច2ឆ្នាំមកនេះប្រជាជនអ៊ុយក្រែនចំនួន14លាននាក់ត្រូវបង្ខំចិត្តភៀសខ្លួនចាកចេញពីផ្ទះសម្បែងខ្លះភៀសខ្លួនក្នុងស្រុកខ្លះទៀតភៀសខ្លួនទៅបរទេសនេះបើផ្អែកតាមរបាយការណ៍បូកសរុបរបស់អង្គការអន្តរជាតិដើម្បីអន្តោប្រវេសន៍ព័ត៌មានលម្អិតយើងស្ដាប់មកពីសីសង្គ្រាម2ឆ្នាំមកនេះបានបណ្ដាលឲ្យប្រជាជនអ៊ុយក្រែនចំនួន14លាននាក់ត្រូវភៀសខ្លួនចេញពីផ្ទះសម្បែងពលគឺ 1/3 នៃប្រជាជនអ៊ុយក្រែនទូទាំងប្រទេសដែលត្រូវបង្ខំចិត្តភៀសខ្លួននេះបើផ្អែកតាមតួលេខបូកសរុបដោយអង្គការអន្តរជាតិដើម្បីអន្តោប្រវេសន៍ដែលជាផ្នែកមួយនៃអង្គការសហប្រជាជាតិក្នុងចំណោមអ្នកភៀសខ្លួនទាំងនេះគឺមានយ៉ាងហោច6,500,000ដែលបានភៀសខ្លួនទៅបរទេសនិងមាន3,700,000ដែលបានភៀសខ្លួននៅក្នុងប្រទេសអ៊ុយក្រែនគិតត្រឹមពេលនេះមានប្រជាជនអ៊ុយក្រែនប្រមាណ4,500,000ហើយដែលបានត្រឡប់ទៅផ្ទះសម្បែងវិញដោយរាប់ទាំងអ្នកដែលទៅពីបរទេសនិងអ្នកដែលទៅពីតំបន់ផ្សេងទៀតនៅក្នុងទឹកដីអ៊ុយក្រែនលោកស្រីអេមីពបអគ្គនាយិកាអង្គការអន្តរជាតិដើម្បីអន្តោប្រវេសន៍បានលើកឡើងថាសង្គ្រាម2ឆ្នាំមកនេះបានធ្វើឲ្យអ៊ុយក្រែនខូចខាតយ៉ាងដំណំចំណែកប្រជាជនអ៊ុយក្រែនវិញបានជួបទុក្ខលំបាកជាពន់ពេកលោកស្រីបានកោតសរសើរចំពោះភាពអំណត់និងការតស៊ូរបស់ប្រជាជនអ៊ុយក្រែនឆ្លៀតក្នុងឱកាសធ្វើបទបង្ហាញរបាយការណ៍លោកស្រីអគ្គនាយិកាអង្គការអន្តរជាតិដើម្បីអន្តោប្រវេសន៍បានអរគុណផងដែរចំពោះការប្រឹងប្រែងជួយយកចិត្តទុកដាក់ពីសំណាក់បណ្ដាប្រទេសអឺរ៉ុបក្បែរខាងអ៊ុយក្រែនដែលបានជួយទទួលយកជនភៀសខ្លួនអ៊ុយក្រែនយ៉ាងយកចិត្តទុកដាក់អង្គការអន្តរជាតិដើម្បីអន្តោប្រវេសន៍បានជួយទំនុកបម្រុងជនភៀសខ្លួនអ៊ុយក្រែនចំនួន 6,500,000 នាក់ទាំងក្នុងអ៊ុយក្រែននិងនៅតាមប្រទេសអឺរ៉ុបខាងកើតចំនួន11ប្រទេសលោកស្រីអេមីពបបានឲ្យដឹងថាក្នុងរយៈពេល2ឆ្នាំមកនេះស្ថាប័នរបស់លោកស្រីបានទទួលថវិកាជំនួយសប្បុរសសរុបចំនួន$957,000,000ក៏ប៉ុន្តែសង្គ្រាមនៅតែអូសបន្លាយដែលតម្រូវឲ្យស្ថាប័នលោកស្រីត្រូវតែបន្តស្វះស្វែងរកថវិកាមកបន្តការងារជួយជនភៀសខ្លួនអ៊ុយក្រែនតទៅទៀតសូមបញ្ជាក់ថាសង្គ្រាមឈ្លានពានដែលរុស្ស៊ីបានធ្វើទៅលើអ៊ុយក្រែនគឺបានបង្កើតឲ្យមានវិបត្តិជនភៀសខ្លួនដ៏ធ្ងន់ធ្ងរបំផុតនៅអឺរ៉ុបបើគិតពីក្រោយសង្គ្រាមលោកលើកទី2មកអង្គការសហប្រជាជាតិបានសន្និដ្ឋានថាយ៉ាងហោចណាស់គេត្រូវការប្រាក់ចំនួន$4,200,000,000ដើម្បីជួយផ្នែកមនុស្សធម៌ដល់អ៊ុយក្រែនក្នុងឆ្នាំ2024នេះលោកសូដាហ្វេដេរីកូនាយកកម្មវិធីមនុស្សធម៌របស់អង្គការដើម្បីជនអន្តោប្រវេសន៍បានបញ្ជាក់ថាប្រជាជនអ៊ុយក្រែនភាគច្រើនដែលបានត្រឡប់ទៅផ្ទះវិញតែពួកគេប្រឈមនឹងបញ្ហាលំបាកខ្លាំងមួយចំនួនក្នុងនោះគឺបញ្ហាអសន្តិសុខជាប្រចាំបញ្ហាគ្មានមធ្យោបាយចិញ្ចឹមជីវិតផ្ទះសម្បែងត្រូវខ្ទេចខ្ទីទាំងស្រុងឬក៏មួយផ្នែកបូកបន្ថែមជាមួយនឹងហេដ្ឋារចនាសម្ព័ន្ធសាធារណៈទឹកភ្លើងនិងបណ្ដាញផ្លូវថ្នល់ជាដើមត្រូវខូចខាតលែងដំណើរការលោកបានគូបញ្ជាក់ថាគេត្រូវតែផ្ដោតការយកចិត្តទុកដាក់ដល់ការងើបឡើងវិញនៃសេដ្ឋកិច្ចអ៊ុយក្រែនដើម្បីអាចជួយជីវភាពប្រជាជនអ៊ុយក្រែនបានក្រុមហ៊ុនចិនមួយជំនាញបច្ចេកវិទ្យាព័ត៌មានវិទ្យាត្រូវបានជាប់សង្ស័យថាលួចយកទិន្នន័យរបស់អង្គការអន្តរជាតិអង្គការអូតង់ព្រមទាំងលួចទិន្នន័យនិងការសម្ងាត់រដ្ឋាភិបាលបរទេសជាង10ប្រទេសនេះបើតាមអ្នកជំនាញអាមេរិកខាងអសន្តិសុខបច្ចេកវិទ្យាព័ត៌មានវិទ្យាដែលចេញរបាយការណ៍និងបង្ហាញផុសតាំងនៅក្នុងសប្តាហ៍នេះក្រសួងការបរទេសចិនបានបដិសេធថាពុំពាក់ព័ន្ធនឹងរដ្ឋាភិបាលចិនឡើយហេកអណ្ដាមជូនព័ត៌មានលម្អិត
ក្រុមហ៊ុនចិនឈ្មោះថា iSoon បានប្រើប្រាស់បច្ចេកវិទ្យាព័ត៌មានវិទ្យា ចូលលួចទិន្នន័យនិងការសម្ងាត់របស់រដ្ឋាភិបាលបរទេសជាង 10 ប្រទេសរួមទាំងបណ្ដាអង្គការសង្គមស៊ីវិលដែលគាំទ្រលទ្ធិប្រជាធិបតេយ្យនៅហុងកុងនេះបើតាមការបញ្ជាក់របស់ក្រុមអ្នកជំនាញអាមេរិកនៃក្រុមហ៊ុនសន្តិសុខបច្ចេកវិទ្យាព័ត៌មានវិទ្យាចំនួន 2 ក្រុមអ្នកជំនាញអាមេរិកខាងសន្តិសុខព័ត៌មានវិទ្យាក៏អះអាងបញ្ជាក់ទៀតដែរថាមានភស្តុតាងដែលបង្ហាញថាក្រុមហ៊ុនចិននេះបានធ្វើសកម្មភាពទៅលើបណ្ដាក្រសួងសំខាន់ៗជាច្រើនរបស់ប្រទេសឥណ្ឌាថៃវៀតណាមកូរ៉េខាងត្បូងនិងប្រទេសផ្សេងៗទៀត ព័ត៌មានរបស់អ្នកជំនាញអាមេរិកបានបង្ហាញពីករណីមួយដែលក្រុមហ៊ុនចិន iSoon បានតាក់ទងជាមួយនឹងអាជ្ញាធរចិននៅក្នុងតំបន់ស៊ីនឈាងប៉ៃពីយ៉ប់នៃផ្ទៃប្រទេសចិនដើម្បីធ្វើប្រតិបត្តិការលួចយកទិន្នន័យតាមបច្ចេកវិទ្យាព័ត៌មានវិទ្យា មិនតែប៉ុណ្ណោះព័ត៌មានផ្សេងទៀតក៏ឲ្យដឹងដែរថានៅពេលកន្លងទៅក្រុមហ៊ុនចិន iSoon នេះក៏បានប្រកាសផ្តល់សេវាកម្មខាងបច្ចេកវិទ្យាជាច្រើនជាអាចលួចឆ្មក់ចូលក្នុងប្រព័ន្ធទូរស័ព្ទ ដើម្បីទាញស្រង់ទិន្នន័យមិនចំពោះថាប្រព័ន្ធទូរស័ព្ទ iPhone របស់ក្រុមហ៊ុន Apple ឬក្រុមហ៊ុនទូរស័ព្ទផ្សេងៗទៀតឡើយសេវាកម្មផ្សេងទៀតដូចជាចូលទាញយកព័ត៌មានទិន្នន័យចេញពីឧបករណ៍ស្តុកទុកទិន្នន័យចល័តសេវាតាមដានគណនីរបស់អ្នកប្រើប្រាស់បណ្ដាញសង្គមណាមួយនិងសេវាកម្មលួចចូលមើលការឆ្លើយឆ្លងសារឯកជនជាដើមតាំងមូលដ្ឋានស្នាក់ការកណ្ដាលនៅខេត្តឈៀងហៃ ក្រុមហ៊ុនចិន iSoon ក៏មានការិយាល័យនៅរដ្ឋធានីប៉េកាំងនិងនៅបណ្ដាខេត្តជាច្រើនផ្សេងទៀតរួមទាំងខេត្តស៊ីឈួនប៉ៃនិរដីនៃផ្ទៃប្រទេសកាលពីថ្ងៃប្រហ័សទី22កុម្ភៈទីភ្នាក់ងារព័ត៌មានបារាំង AFP បានតាក់ទងសុំការបំភ្លឺពីតំណាងក្រុមហ៊ុន iSoon ដែរតែគ្មានចម្លើយថ្ងៃដដែល website របស់ក្រុមហ៊ុននេះបើកលែងចេញទន្ទឹមនឹងនោះអាជ្ញាធររដ្ឋ ចិនបានអះអាងថាពុំបានដឹងពីករណីសំណុំរឿងនេះឡើយឆ្លើយតបនឹងសំណួរអ្នកកាសែតនៅក្នុងសន្និសីទសារព័ត៌មានពីទីក្រុងប៉េកាំងអ្នកស្រីម៉ៅនីងអ្នកនាំពាក្យក្រសួងការបរទេសចិនបានមានប្រសាសន៍ថាសំណុំរឿងនេះគឺជាករណីល្មើសខុសច្បាប់និងថាជាគោលការណ៍រដ្ឋាភិបាលចិនបដិសេធរាល់គ្រប់ទម្រង់នៃការវាយប្រហារតាមបច្ចេកវិទ្យាព័ត៌មានវិទ្យា ទស្សនិកជនជាទីមេត្រីការផ្សាយរបស់យើងជាបន្តទៅទៀតនេះដំបូងគឺជានីតិបទសម្ភាររៀបចំជូនដោយញឹមសុផលនៅរាត្រីនេះសុផលបានជួបសម្ភារលោកហងពុធាលោកលើកឡើងថាដំណើរការឃោសនាបោះឆ្នោតប្រសិទ្ធភាពមានភាពចាស់ទុំនិងគ្មានបណ្ដឹងនោះទេបន្តមកទៀតគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរៀបចំជូនដោយសាមូដំឧត្តមបានលើកយកមតិអ្នកវិភាគគេបានលើកឡើងថាករណីចាក់ថ្មចូលទន្លេមេគង្គពួកគេស្នើឲ្យដកទួលនីតិអាជ្ញាធរម
lang chung wing, lok a hun so pet like chibi chitago, lok lang ta kum noos la papa talk my little day Australia, kumpong tetting catch up around peak borte. Hai chung cry ki chinity mop peak south chivot around saying marang. Marang lok jodam nai chivot around lok pronet brung, lok lang ta chap yok kani pun pro a poker ba lok chocha a lok sort gum nap kali pito. Bắt xâm phía. ចិត្តនីការឃោសនារកសម្លេងគ្រប់គ្រងសម្រាប់ការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធភាពនីតិការទី5បានបិទបញ្ចប់ហើយនៅថ្ងៃទី23ខែកុម្ភៈនេះបន្តពីធ្វើឡើងរយៈពេល 2 សប្តាហ៍កន្លងទៅនៅថ្ងៃទី23បួនកុម្ភៈស្អែកនេះគឺជាថ្ងៃសហើយថ្ងៃទី23ខែកុម្ភៈគឺជាថ្ងៃបោះឆ្នោតគណៈបកនយោបាយចំនួន4គឺគណៈបកប្រជាជនកម្ពុជាគណៈបកឆន្ទៈខ្មែរគណៈបកកម្លាំងជាតិនិងគណៈបកហ្វុនស៊ីមផិចបានចូលរួមប្
ថ្ងៃនេះលោកហងពុធាសមាជិកនិងជាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានគូបញ្ជាក់ថាយុទ្ធនាការឃោសនារោគសម្លេងឆ្នោតរបស់គណៈបកទាំង 4 រយៈពេល 2 សប្តាហ៍មកនេះគឺប្រព្រឹត្តទៅដោយរលូនជាបន្តសូមស្ដាប់កិច្ចសម្ភាសន៍ទាំងស្រុងរវាងអញ្ញឹមសុផលនិងលោកហងពុធាដូចតទៅ បាទសូមជម្រាបសួរពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបាទ
អរគុណច្រើនអេដាមចំពោះការអនុញ្ញាតឲ្យបញ្ជុះបរិង្គអន្តរជាតិ FE បានធ្វើកិច្ចសម្ភាសជាមួយនឹងអេដាមនៅថ្ងៃនេះអេដាមនៅថ្ងៃទី 23ខែកុម្ភៈនេះគឺជាថ្ងៃចុងក្រោយនៃយុទ្ធនាការឃោសនារកសម្លេងគាំទ្ររបស់គណៈបកនយោបាយចំនួន 4គឺគណៈបកប្រជាជនកម្ពុជាគណៈបកឆន្ទៈខ្មែរគណៈបកកម្លាំងជាតិនិងគណៈបកហ្វុនស៊ិនប៉ិចនៅក្នុងការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាអាណត្តិទី 5នេះជាបឋមអេដាមហងពុធាអាចវាយតម្លៃបានទេថាការឃោសនាបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាដែលមានរយៈពេល2សប្តាហ៍កន្លងទៅនេះតើបានប្រព្រឹត្តទៅក្នុងបរិយាកាសបែបណាដែរបាទ 2 សប្តាហ៍កន្លងមកនេះដំណើរការឃោសនានៃគណៈបកអនុយោបាយទាំង 4 គឺបានប្រព្រឹត្តទៅដោយរលូនក្នុងនោះមានការ ពិភាក្សាគ្នាល្អល្អមុននឹងឈានចូលទៅដល់ការធ្វើពិធីឃោសនាផ្សេងៗដូចជាការដង្ហែក្បួនឬក៏ចាក់មេក្រូទៅតាមទីស្ថានការជួបប្រជុំជាមួយសកម្មជនរៀងៗខ្លួនហើយបើព្រឹកហ្នឹងការបោះឆ្នោតជ្រើសតាំងដំណើរនេះនិតិកាលទី 4ឃើញថានិតិកាលនេះភាពយោគយល់គ្នារវាងគណៈបកនយោបាយហើយនិងបទពិភពដែលយើងមើលឃើញបច្ចុប្បន្នហ្នឹង มันมีอะไรปัญหาอย่างปีเพียบอาสกรรมนั่นเองนะโดยจะวิ่งมีการเรียกเรียกความตรอดได้ไปเจอประวัตินะนาคาบอชนาวไว้นี่ไอ้คณะปัญญาบ่ายก็ลูกมีการจัดตุ้มอัตมุดขนมการสาเป็นแบบนองนั่งดอกไตรปัญหาในตามที่อยู่ไล่เรียนคลุ้นให้ไปเจอใครท่ามันมีเปลี่ยนดังนามุ้ยเมาคณะกรรมการเรียกจะมีแค่เรียกจอมการบอชนาวหรือก็คณะกรรมมาติกาจิตเรียกจอมการบอชนาวนั่นเองบ่า បាទអៃដាមសម្រាប់ថ្ងៃទី 24កុម្ភៈដែលជាថ្ងៃសរហូតដល់ថ្ងៃបោះឆ្នោតតើច្បាប់បានណែនាំឲ្យគណៈបកនយោបាយដែលចូលរួមប្រកួតប្រជែងគោរពតាមយ៉ាងណាដែរបាទអៃដាមហងពុធា បាទដោយការបោះឆ្នោតទូទៅដែរថ្ងៃសរគឺជាថ្ងៃដែលកំណត់ដោយច្បាប់ក្នុងនោះគឺច្បាប់កំណត់ឲ្យបងប្អូនប្រជាពលរដ្ឋរក្សាភាពស្ងប់ស្ងៀម ហើយអង្គបោះឆ្នោតក៏ត្រៀមលក្ខណៈឲ្យបានល្អក្នុងការចេញទៅបោះឆ្នោតចាប់ពីម៉ោង7រសៀលហើយក៏រំលឹកឲ្យអង្គបោះឆ្នោតត្រូវតែប្រកាន់ខ្ជាប់នៅការរៀបចំខ្លួនឲ្យបានល្អដូចជាឯកសារដែលត្រូវយកទៅបោះឆ្នោតហើយជំរាបជូនអាជ្ញាធរឲ្យបង្កលក្ខណៈងាយស្រួលដើម្បីឲ្យអង្គបោះឆ្នោតបានចេញទៅបោះឆ្នោត ហើយគណៈចន្ទ្រៃសំខាន់សម្រាប់ការបោះឆ្នោតពីបានរៀបចំកម្លាំងដើម្បីការពារទូបីតាមផ្លូវធ្វើដំណើរឬក៏នៅតាមការិយាល័យបោះឆ្នោតគឺមានលក្ខណៈប្រុងប្រយ័ត្នជានិច្ចអញ្ចឹងថ្ងៃសរនេះទូបីជាមើលទៅឃើញថាជាថ្ងៃដែលស្ងប់ស្ងាត់ណាស់ប៉ុន្តែគឺជាថ្ងៃត្រៀមបំរុងឆ្ពោះទៅថ្ងៃបោះឆ្នោតអាទិត្យទី 25ខែកុម្ភៈឆ្នាំ2023ហ្នឹងបាទបាទអាយដាមការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាខុសពីការបោះឆ្នោតអសកលផ្សេងៗទៀតហើយក៏ខុសពីការបោះឆ្នោតជ្រើសរើសក្រុមរក្សាឃុំសង្កាត់និងខុសពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រដែរអាយដាមហងពុធាអាចរំលឹកចំណុចនេះបន្តិចដើម្បីឲ្យមហាជនដែលមិនទាន់បានដឹងបានយល់ពីបុគ្គលដែលមានសិទ្ធិទៅបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភានេះតើអង្គបោះឆ្នោតជានរណាបាទ ប្រដាប់ពីការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាពី2006បាទដោយសារនៅពេលដែលកម្ពុជាក្រោយចេញព្រមព្រៀងទីក្រុងប៉ារីនឹងបោះឆ្នោតបង្កើតបានជាសភាធម្មនុញ្ញមួយហើយសភាធម្មនុញ្ញនោះឯងបច្ចុប្បន្នគឺជារដ្ឋសភាបច្ចុប្បន្ននេះឯងបាទពេលនោះសមាជិកព្រឹទ្ធសភាត្រូវបានបង្កើតឡើងថាជាស្ថាប័នមួយនៅជាប់នៅពីលើសភា ជាស្ថាប័ននៃក្រមចាស់ទុំហើយព្រឹទ្ធសភានេះឯងគឺបានតែងតាំងនៅឆ្នាំ 1999 ណាគឺជាការកើតឡើងដោយការតែងតាំងប៉ុន្តែបានដំណើរការបោះឆ្នោតចាប់ពីឆ្នាំ 2006 មកហើយសូមបញ្ជាក់បន្តិចថានីតិកាលនៃសមាជិកព្រឹទ្ធសភាគឺ 6 ឆ្នាំចំណែកឯនីតិកាលនៃការបោះឆ្នោតផ្សេងៗទៀតហ្នឹងគឺតែ 5 ឆ្នាំទេបាទហើយជាអាសនៈគឺ ច្បាប់កំណត់ថា62អាសនៈប៉ុន្តែអាសនៈ2គឺបាត់ចែងថាចាត់តាំងដោយតែមកសាប់ហើយនិងអាសនៈ2ទៀតគឺត្រូវជ្រើសតាំងឲ្យរដ្ឋសភាតាមមតិជាច្រើនដោយព្រៀបបាទអញ្ចឹងទូទីបកកោជបគឺរៀបចំចាត់ចែងបោះឆ្នោតបាទបោះឆ្នោតដើម្បីជ្រើសតាំងឲ្យបាន 58នាក់បំពេញទៅលើតួលេខ62អាសនៈដែលខ្ញុំបានជម្រាបខាងដើមហើយការចាត់តែងទៀតសោតគឺផ្អែកលើភូមិភាគរបស់
ប្រទេសកម្ពុជាក្នុងនោះក៏ក្រុមចំណោមភូមិភាគទាំង8ក៏ជាបកបង្កើតជាប្រាំបីមណ្ឌលដែលមានសាមសិបបីការចល័យបោះឆ្នោតផងដែរហើយអង្គបោះឆ្នោតនឹងច្បាប់នៅក្នុងនីតិវិធីប្រការបួនចុចមួយនឹងបានចែងច្បាស់ណាស់ថាអ្នកបោះឆ្នោតនិងអង្គបោះឆ្នោតគឺជាតំណាងរាស្ត្រក្នុងតំណែងនិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ទាំងអស់ក្នុងតំណែងនៅក្នុងក្របខ័ណ្ឌនៃភូមិភាគនីមួយៗបាទអញ្ចឹងជាទូលេខក្នុងចំណោម បាទដោយឡែកសម្រាប់ការរៀបចំវិញតើគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានត្រៀមទីតាំងនឹងរួចរាល់អស់ហើយឬនៅឯដំថាតើកំណត់យកទីតាំងនៅចំណុចណាខ្លះបាទ ទីតាំងគឺរៀបចំបានល្អនៅទីប្រជុំជនដោយសារការចល័យបោះឆ្នោតមានតែ33ការិយាល័យនោះទេ បាទ អញ្ចឹង ទីតាំងនេះត្រូវបានរៀបចំបានម៉ត់ចត់ល្អហើយសន្លឹកឆ្នោតដែលបានបោះពុម្ពហើយ 23,000 ស្លឹកជាងហ្នឹងក៏បានដាក់ទៅដល់ការចល័យបោះឆ្នោតនោះសម្ភារៈពាក់ព័ន្ធនឹងឧបករណ៍ឬក៏សម្ភារៈបោះឆ្នោតក៏បានទៅដល់គ្រប់គ្រាន់ហើយដែរគឺរងចាំតែការបញ្ចប់ដំណាក់កាល 3 ហើយថាដំណាក់កាលនៃការឃោសនាបោះឆ្នោតនឹងឈានចូលដល់ដំណាក់កាលទី4នៃបច្ចេកទេសបោះឆ្នោតគឺថ្ងៃបោះឆ្នោតនិងរាប់សន្លឹកឆ្នោតព្រមទាំងប្រកាសលទ្ធផលបាទ បាទអៃដមមានន័យថាការិយាល័យបោះឆ្នោតទាំងអស់បានរាយនៅទូទាំងប្រទេសទាំង 8 ភូមិភាគគ្រាន់ថាភូមិភាគខ្លះតិចភូមិភាគខ្លះច្រើនមិនអញ្ចឹងអៃដមបាទបាទជាការពិតដែរបាទអៃដមចំពោះការប្រកាសលទ្ធផលបោះឆ្នោតតើនឹងត្រូវធ្វើទៅតាមនីតិវិធីយ៉ាងដូចម្តេចបាទ ដោយការបោះឆ្នោតទូទៅដែរក៏ច្បងនឹងធ្វើការរាប់សន្លឹកឆ្នោតទី1សំបញ្ជាក់ថារាប់នៅនឹងកន្លែងបានន័យថាក្រោយពីបិទការិយាល័យបោះឆ្នោតគឺនីតិវិធីត្រូវបន្តជាការិយាល័យរាប់សន្លឹកឆ្នោតបាទអញ្ចឹងលទ្ធផលបឋមនៃការរាប់សន្លឹកឆ្នោតតាមការិយាល័យនឹងផ្សាយចេញជាសាធារណៈតាមប្រព័ន្ធផ្សព្វផ្សាយរបស់ជាតិ ហើយក៏ច្បងនឹងធ្វើការប្រមូលលទ្ធផលតាមការចល័យមកបូកសរុបបាទនៅគណៈកម្មការខេត្តរៀបចំការបោះឆ្នោតហើយនឹងនៅគណៈកម្មការជាតិរៀបចំការបោះឆ្នោតហើយនឹងប្រកាសជាលទ្ធផលបន្តបន្ទាប់នៅថ្ងៃទី 15 កុម្ភៈឆ្នាំ 2024នេះឯងតែម្ដងហើយជាមួយនឹងការប្រកាសលទ្ធផលនេះក៏ច្បងទុក ពេលវេលាជូនដើម្បីភាគីពាក់ព័ន្ធឬក៏អ្នកទាំងឡាយណាដែលមានបំណងប្រដឹងប្រដល់ដើម្បីដោះស្រាយទៅលើបញ្ហាដែលខ្លួនយល់ថាមានភាពអវិជ្ជមានឬក៏មិនប្រក្រតីនៃថ្ងៃបោះឆ្នោតហើយជាគម្រោងហ្នឹងគឺក៏ច្បងនឹងផ្សាយលទ្ធផលផ្លូវការនៅថ្ងៃទី 2 ខែមេសាឆ្នាំ 2024ប៉ុន្តែប្រសិនបើករណីគ្មានបណ្ដឹងអញ្ចឹងលទ្ធផលនេះអាចនឹងមុនថ្ងៃទី 2 ខែមេសាក៏ច្បងប្រកាសលទ្ធផលផ្លូវការបាទ បាទអៃដមជារួមមកបើធៀបទៅនឹងការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាអាណត្តិទី 4 អាណត្តិទី 5 នេះដំណើរការរៀបចំនឹងការប្រព្រឹត្តទៅហាក់ដូចជាមានការវិវត្តជាវិជ្ជមានច្រើនជាងអាណត្តិមុនឬយ៉ាងម៉េចអៃដម បាទជាការពិតដំណើរការបោះឆ្នោតឆ្នាំ2024មានការវិវត្តជាវិជ្ជមានច្រើនជាងអ្វីដែលជាការបោះឆ្នោតមុនដោយសារទី 1 ភាពយល់ដឹងនិងភាពចាស់ទុំនៃតួអង្គភាគីពាក់ព័ន្ធទាំងអស់រួមទាំងគណៈបច្ចុប្បន្នផងដែរទី 2ភាពម៉ត់ចត់នៃកិច្ចការរបស់មន្ត្រីបោះឆ្នោតដែលលោកបានទទួលការបណ្ដុះបណ្ដាលពេញលេងហើយដោយសារដំណើរការបោះឆ្នោតនេះទៅជាការបោះឆ្នោតទូទៅអញ្ចឹងការបណ្ដុះបណ្ដាលមន្ត្រីក្តីការរៀបចំក្តីគឺថាមានភាពច្បាស់លាស់ជាងហើយទំនឹងដែរក៏ជាបបាន បញ្ចូលបច្ចេកវិទ្យាទៅក្នុងដំណើរការបោះឆ្នោតអញ្ចឹងធ្វើឲ្យប្រសិទ្ធភាពនៃការទទួលបានកាន់តែល្អប្រសើរជាងមុនហើយនឹងមានជំនឿចិត្តលើការបោះឆ្នោតកាន់តែខ្លាំងក្លាជាងមុនអញ្ចឹងសរុបទៅការបោះឆ្នោតនីតិកាលនេះមានភាពល្អប្រសើរវិជ្ជមានជាងការបោះឆ្នោតលើកមុនបាទ បាទអៃដមជាចុងក្រោយខ្ញុំសូមថ្លែងអំណរគុណម្ដងទៀតដល់អៃដមហងពុធាដែលបានផ្ដល់នូវកិច្ចសម្ភាសន៍ដល់វិទ្យុបរិញ្ញអន្តរជាតិ AFE យើងខ្ញុំសូមជម្រាបជូនលោកអ្នកស្ដាប់ថាអៃដមហងពុធាគឺជាសមាជិកនិងជាប្រធានក្រុមអ្នកនាំពាក្យនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបាទខ្ញុំសូមអរគុណនិងជម្រាបលាអៃដមបាទបាទអរគុណសូមជម្រាបលាបាទ
រិត្តិការកម្ពុជាប្រចាំថ្ងៃថ្មីនេះមានករណីចាក់ថ្មចូលផ្ទៃទន្លេជម្រៅ55ម៉ែត្រស្ថិតនៅស្រុកស្រីសន្ធរខេត្តកំពង់ចាមពីបុគ្គលម្នាក់ដែលគេមិនស្គាល់អត្តសញ្ញាណសកម្មភាពនេះត្រូវបានរដ្ឋបាលខេត្តកំពង់ចាមអះអាងថាពុំមានច្បាប់អនុញ្ញាតនោះទេតាមសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋបាលខេត្តនៅថ្ងៃទី22ខែកុម្ភៈអាជ្ញាធរខេត្តបានតម្រូវឲ្យម្ចាស់ដីដែលកំពុងចាក់ថ្មចូលផ្ទៃទន្លេនោះត្រូវបញ្ឈប់សកម្មភាពជាបន្ទាន់និងត្រូវកាយថ្មចេញឲ្យអស់ក្នុងរយៈពេល70ថ្ងៃចំណែកអភិបាលរងខេត្តកំពង់ចាមក៏បានគូបញ្ជាក់ដែរថារដ្ឋបាលខេត្តកំពង់រៀបចំដាក់ពាក្យបណ្ដឹងទៅតុលាការនិងបន្តចុះពិនិត្យទីតាំងចាក់ថ្មនេះបន្តទៀតតែអ្វីដែលក្រុមអ្នកវិភាគចង់បានលើសនេះទៀតនោះគឺការដកមន្ត្រីនៅមូលដ្ឋានចេញពីទួនាទីដោយសារតែពួកគេខົບខិតរវាងម្ចាស់ដីនិងអាជ្ញាធរមូលដ្ឋានជាបន្តសូមស្ដាប់សេចក្តីរាយការណ៍ពីស្ដាររបស់សាមឧត្តមដូចតទៅលោកហេងកំហុងប្រធានប្រតិបត្តិនៃសមាគមបណ្ដាញយុវជនកម្ពុជាស្នើឲ្យអាជ្ញាធរពាក់ព័ន្ធចាត់វិធានការទៅលើបុគ្គលដែលបានចាក់ថ្មចូលផ្ទៃទន្លេមេគង្គលើសពីវិធានការតម្រូវឲ្យកាយថ្មចេញវិញជំវិញករណីចាក់ដីចូលទៅក្នុងទន្លេដែលខុសច្បាប់ដោយជាសកម្មភាពរំលោភបំពានទៅលើដីសាធារណៈរបស់រដ្ឋហើយក៏ជាការរំលោភបំពានទៅលើទ្រព្យសម្បត្តិសាធារណៈដែលនេះគឺជាសកម្មភាពផ្ទុយទាំងស្រុងហើយខុសច្បាប់ទៅទៀតជនដែលប្រព្រឹត្តទង្វើយ៉ាងដូច្នេះមិនគួរត្រូវបានលើកលែងទោសនានាទេរួមទាំងទោសដែលតម្រូវឲ្យមានការកាយចេញហ្នឹងអានឹងខ្ញុំសាទរប៉ុន្តែការទទួលខុសត្រូវផ្នែកព្រហ្មទណ្ឌឬក៏ការទទួលខុសត្រូវពិសេសស្របទៅតាមបញ្ញត្តិច្បាប់ស្តីពីការគ្រប់គ្រងនិងប្រើប្រាស់ទ្រព្យសម្បត្តិរដ្ឋក៏ដូចជាច្បាប់ស្តីពីភូមិបាលនឹងក៏គួរតែត្រូវបានឲ្យបុគ្គលដែលទៅទន្ទ្រានបំពានទ្រព្យសម្បត្តិសាធារណៈនេះទទួលខុសត្រូវដែរលោកហេងកំហុងបន្តក្នុងនាមខ្ញុំជាអ្នកធ្វើការងារផ្នែកសិទ្ធិមនុស្សនិងធនធានធម្មជាតិម្នាក់ខ្ញុំសូមសម្ដែងនូវការព្រួយបារម្ភយ៉ាងខ្លាំងក្លាហើយក៏សូមអំពាវនាវទៅដល់ប្រជាពលរដ្ឋខ្មែរដែរសូមមេត្តាកុំបំពានទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋនិងទ្រព្យសម្បត្តិសាធារណៈពីព្រួយវាគឺជាផលប្រយោជន៍រួមទាំងអស់គ្នាហើយអាជ្ញាធរមានសមត្ថកិច្ចត្រូវតែចាត់វិធានការគ្រប់សពបែបយ៉ាងប្រឆាំងទៅនឹងជនទាំងឡាយណាដែលប្រព្រឹត្តអំណាចប្រព្រឹត្តទួលនីតិឬក៏ហ៊ានល្មើសក្នុងការបំពានទ្រព្យសម្បត្តិរដ្ឋយ៉ាងដូចនេះលោកអ៊ុំសំអានមន្ត្រីជាន់ខ្ពស់អតីតគណៈបកសង្គ្រោះជាតិមិនបានចាប់ជនល្មើសទៅឲ្យតុលាការផ្ដន្ទាទោសនេះគឺជាកំសោយនៃការអនុវត្តច្បាប់ណានេះបើសិនជាប្រជាបរតសាមញ្ញធម្មតាឬមន្ត្រីបពបញ្ឆៃចោតពីបាត់ល្មើសជាក់ស្ដែងប្រកាសជាចាប់ដាក់គុកហើយក៏ប៉ុន្តែដល់អ្នកមានលុយមានអំណាចគឺរដ្ឋបាលខេត្តនឹងមិនហ៊ានដែរណាហើយយើងដឹងហើយចំពោះអ្នកដែលចាក់ដីលុបទន្លេលុបសមុទ្រហ្នឹងគឺមានទោសធ្ងន់ធ្ងរណាក៏ប៉ុន្តែរដ្ឋបាលខេត្តកំពង់ចាមប្រហែលជាខ្លាចញើតចំពោះអ្នកមានលុយមានអំណាចហើយទោះបីតម្រូវឲ្យកាយឯដីបើសិនជាអ្នកហ្នឹងមានលុយមានអំណាចគេអាចអន្តរាគមទៅថ្នាក់លើទៅក៏មិនអាចកាយឯដីហ្នឹងចេញមកវិញដែរអាហ្នឹងយើងអាចសន្និដ្ឋានបានអញ្ចឹងណាតែយ៉ាងណាលោកស្រីសុភ័ក្រអភិបាលរងខេត្តកំពង់ចាមអះអាងថារដ្ឋបាលខេត្តកំពង់រៀបចំពាក្យបណ្ដឹងប្តឹងទៅបុគ្គលនោះទៅតុលាការនេះករណីនេះគឺរដ្ឋបាលខេត្តកំពុងតែធ្វើពាក្យបណ្ដឹងមួយទៅតាមតុលាការណាបាទធ្វើពាក្យបណ្ដឹងទៅទៅរាជអាជ្ញាដើម្បីឲ្យគាត់ពិនិត្យទៅលើអង្គច្បាប់ហើយដាក់ពិន័យដាក់ទោសទៅលើជនល្មើសហ្នឹងណាបាទតែគាត់ធ្វើសកម្មភាពហ្នឹងបាទព្រោះច្បាប់គឺវាមានពិន័យជាប្រាក់ផងឬក៏មានទោសទណ្ឌអីថែមទៀតអីចឹងណាបាទប៉ុន្តែគ្រាន់តែថាការសម្រេចយ៉ាងណានោះអានោះវានៅលើនេះលើខាងតុលាការតែសម្រាប់យើងគឺយើងនឹងធ្វើពាក្យបណ្ដឹងទៅហើយបាទថ្ងៃនេះនឹងរៀបចំពាក្យបណ្ដឹងចេញទៅហើយបាទលោកហេងកំហុងថាតុលាការត្រូវដាក់ទោសទណ្ឌទៅលើបុគ្គលនេះដើម្បីលុបបំបាត់គំរូអាក្រក់នៅក្នុងសង្គមការចាក់ដីចូលទន្លេនេះមានរឿងពីរត្រូវតែធ្វើទីមួយគឺដូចបានលើកឡើងពីខាងដើមអញ្ចឹងគឺត្រូវតែកាយដីនឹងចេញជាបន្ទាន់ទីពីរអ្នកពាក់ព័ន្ធអ្នកនៅពីខាងក្រោយអ្នកខົບខិតហើយនិងអ្នកចង្អុលបង្ហាញឲ្យមានការចាក់ដីចូលទៅក្នុងទន្លេហ្នឹងត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់ទាំងការផាកពិន័យនានាតាមបញ្ញត្តិរបស់ច្បាប់ហើយនិងការទទួលខុសត្រូវទោសទណ្ឌផ្សេងទៀតដើម្បីកុំឲ្យជាគំរូអាក្រក់សម្រាប់ពលរដ្ឋខ្មែរផ្សេងទៀតហ៊ានទៅបំផ្លិចបំផ្លាញហើយយកទួលនីតិអំណាចហើយបើសិនជាអ្នកនឹងមានជាអ្នកមានទួលនីតិមានអំណាចទៀតអាបទទោសហ្នឹងវាត្រូវធ្ងន់លើសដើមធ្ងន់ជាងបុគ្គលធម្មតាហ្មង
Hãy đối với bạn chìa bộ côn này miền sức ẩm nạc chạy đầy chôl khăn nông tuần lễ đầy khám miền ai nhà thọ khăn nông mùa lật thàn áo bơ nơi bê đồng bốn. Lúc bình đất miền này nẹ xa rai chiều sống cung ai kết miền dù bó trọng chùm đất này. Rương bà viên đầy dân cua chó lắm vì đồng bốn nơi bê đầy làn chương ti muối đất đạc ta ai nhà thọ mùa lật thàn nơi khăn nông đồng bọn nóng quật miền có thể cầm dòng mạch đại. Rứ có chạy đấy hay là nhà thơ mùa lực thang ta ra khúc khẩn nguồn. Rồi dân đáy thả nhà thơ mùa lực thang ta miền tui là tí bằng tính kia nơi chủ mô rồi bỏ ra tháp bị ba và con nơi mùa lực thang là một phùng không nâng. Còn cái bằng phùng không mình miền có thể cầm chế phùng không ngặt nhát là tớ bỏ bị phùa con khoa chế đời xa tên là nâng ai nhà miền ẩm nát mình thấy ngặt phùa rứ có ông nhá. Rứ mùi có miền bàn phó thì giáo dạy tì nâng đá bàn chỉ con mình mất là hôm đó thì chạm từng ngày nên là hôm đó cơ chạm bán nhưng có được lịch càng này mới lên bàn đó cả hai tập máy trôi không còn nghĩ nó dừng lên chạm một ngày bán đấy mà anh nó phải chắc thì thiên ca đã tốt toàn cho mình thấy nặng không thả sắp tới cả hai ít của con mua được tham thì con mình mơ được nâng ở cái chạm là hôm đó trôi hai tập máy thái bàn đang rưu mọc hẹp lục hình cầm hống nẹ thơ ca phần hệ sân cung nâng bà đặt hán có miền dù bò đài nhà thôi thì cũng lưu đấy mà cũng lưu còn là ở lúc ấy và là hai đấy bạn chỉ cả chặt tăng vì đam ở nhà thờ nơi ngủ than nâng ọt prom praticam là hỗ trợ đó miền ca praticam chỉ sao thiên là hai bạn trình mục một praticam mà nâng chỉ đường mũi để dựng miền ca chơi đấy bạn để cho nên là tập bao khai từ đầu chuyện nhà thờ biệt phong nâng từ từ ca bấm lư ở ban trục chứng chối hơi bấm lư ở bùa rót xây dựng ban đằng đại bạn thà mùa hai đấy bạn chỉ miền kia phía ra là hỗ trợ chặt đây cùng nơ co thông hơi bạn trình mọi anh ra cùng hơi bờ sân chia nhà thơ miền area bot thuê và hai hàng địch nhé ta dương từ từ bằng ngày tiết trong cả cặp kia phải bây giờ sát thiên nặng bằng hơi bờ sân chia chặt nhóm nhiều bao nhóm trong từ tu giờ cái xuồng cái trăm đan đấy cái đồ bây giờ cam đừng rót thập bảy đặt toàn cam từ lưu mình trai mua than tiết thuê và hai chụp quay chụp mui nâng cam kia ở phía trong ngay nơi cả bắt bắt cả càng nhiều bọc luôn lúc xây sụp hẹ áp bí bà rong khát công phung chám trên một bóng phư bạp này. Cả chạy nâng cột ở miền sông chế bạp dương ngay kể ở miền sông chế bạp ở nhà thơ ngay kể hơi đau xa tay tình tăng đầy nâng vì ở nơi sổ phía chú mùi phơi thư đầm ná đó nâng đòi chân tới viên xây miền kê mưa khơi nháy viên nơi không tử lê tổn và nâng tê lịch nhóm xua cột tới cột thạc cột ở bàn đấng đau xa kể ở bàn sông chế bạp ấy chén đó nâng và phần đại cả này nâng cứ thằng nào được nom nâng bình đất mưa và to tiệt tai sầm rập lục bình đất miền này mình chưa vây đại rata bạc hết bình chẹt nội tề nhưng mình chưa tham mình tây mưa là than thì sẽ không mà được không mình đăng thế bà tại bà sân dịch không có mình đăng đường đăng thế đó bà con 300 từ kết cú cái ca sông thông rồi bà phun không bà có thế bà riêng thì chạy đây cả kết cả tiền còn những con mình đăng đó bà miền mình nói từ lại cho phun bộ con đăng cả hai đó cho từ rồi bà cái chạy đây cả kết cả tiền con mình đăng những cái đàn lao giờ luôn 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 này nó chưa vừa quay đi môi đàn miền đang phải đào mỏ bà nghe tin mũi ai khóc hết còn bé ca khóc hết bà riêng cho từ căn kia cái lô về ăn miền to tăng riêng được bán có thể mua chiếc từ khác ai mau thì khai ẩm ngạc có nhạy lơ nhạy để khơi chân sức thì chẳng phải do anh nhá tí ẩm ngạc nó tí nạ lơ cho tập trạp thả nó bỏ lục này bỏ ông nhà này tí bỏ ẻ đông này tí chân sống không chết mọt cũng to bài nữa nữa สำหรับลูกอมสมอานมนตรีจนขปูอัดดึกกณะปะสังกรูจิตวิญญูธานิโดยซาไตบกุลละเมอฉบับเมียนอำนาจเติบเห็นเถื่อแบบนี้มาเราสระขมายังเนี่ยเมียนลอยเมียนอำนาจนั้นตุบใบประพฤติกรรมหรือก็ประพฤติบอดละเมอให้กระด้อยกรันแต่สมโตกรันแต่แก่ดำเราเต้าก็รวยครูนมันมาอันบอดตุนุเตจังนเปรดลเนี่ยทุ่มเนี่ยมีน้ำนายนั่งมันเต้าบานตลาดกาปอนเตียโตดักปุ่นตันเอเกียโนเต้นั่งเพื่อออยเมียนกาจะได้โจครองตุนเล่โจสตึงโจสมบทนั่งมันแทนเตี้ยนะฮะโนเปไงอนาคตนะให้ยังเคยท่าการระบาดฉบับต้องสำราบแต่เนี่ยตัวตายประชันเชียประชีพบรอดตัวตายไอเฮียนจะได้โจตุนเล่โจสตึงโจสมบทนั่งประกอบเชียตลาดกาจับดักกุ้งไอลูกสมานบรรต่อให้รัฐบาลกู้เล่นพัดดอลอะไรเงี้ยบ้านต่อออยกรมหุ้นได้เมียนออกเงี้ยเนี่ยเมียนลอยเมียนลำไหนนั่งลบมาตุนเล่ลบมาสตึงลบสมบัติเต้าลำใบตีมุ้ยคือกรมออยปะปอตัดดอลลำโฮตึกปะปอตัดดอลปฏิทานปะปอตัดดอลชีวะจำเราให้นั่งกรมออยเมียนกาลิกกรงไอเจดามะลูกชายสุเพ็ญเป็นเจ้าท่าขมิ้นกาเลือกแรงเตะตัวบกโกลนุ
ជានរណាក៏ដោយដូចជាមិនមានការងារអីនៅក្នុងខេត្តកំពង់ចាមទេបាទគ្រាន់តែថាយើងដឹងថាគាត់ជាអ្នករស់ស៊ីអីចឹងណាបាទបាទជាអ្នកជំនួញអីនៅក្នុងហ្នឹងប៉ុន្តែគាត់មិនមានធ្វើការអីទេប៉ុន្តែសម្រាប់ជំហររបស់ខេត្តគឺមិនគិតយ៉ាងទេគិតថាធ្វើខុសច្បាប់ត្រូវទទួលខុសត្រូវចំពោះមុខច្បាប់បាទតែយ៉ាងណាលោកបណ្ឌិតមាននេះដែលជាអ្នកវិភាគសង្គមប្រួយបារម្ភថាចំណាត់ការនេះបានតែមួយឆាវចុងក្រោយសកម្មភាពចាក់ថ្មចូលទន្លេមេគង្គនិងបន្តនៅពេលក្រោយទៀតឲ្យគាត់ទៅស្ងាត់ស្ងាត់ឲ្យកាយចេញប៉ុន្តែកាយមិនថានឹងដាក់100ឡានតែកាយទៅ10ឡានហ្នឹងទៅក៏ស្ងាត់ចោលហ្នឹងទៅថ្ងៃក្រោយទៅខ្លួនមកទៀតមកធ្វើពីតងហើយបាទនេះជារឿងធ្លាប់មានកើតមានពីមុនមកហ្នឹងណាយើងមើលដីនៅបាត់ដំបងអញ្ចឹងណាឃើញលុកកាយហ្នឹងប៉ុន្តែកាយទៅកាយនេះនេះតែល្អមើលប៉ុន្តែអាគារនៅតែអាគារចុងក្នុងស្ទឹងដដែលលោកស្រីសុភ័ក្រឆ្លើយតបបាទ70ថ្ងៃនេះដំបងឡើយគាត់សុំពេលយើង90ថ្ងៃដល់ដើម្បីគាត់កាយចេញវិញណាដោយសារគាត់ចាក់ហ្នឹងគាត់ចាក់បានមួយចំនួនហើយហើយអញ្ចឹងការចាយទីក្នុងការកាយទីក្នុងទឹកវិញវាអាចយឺតជាងពេលចាក់ប៉ុន្តែខាងរដ្ឋបាលខេត្តសំណូមពរថាឲ្យពន្យឺតអញ្ចឹងហើយអាហ្នឹងគឺអាចវិធានការបន្ទាន់ណាបឋមហ្នឹងគឺការពន្យឺតអញ្ចឹងបានជាព្រមព្រៀងគ្នាថាឲ្យតែ70ថ្ងៃទេ70ថ្ងៃហ្នឹងគឺត្រូវកាយឲ្យអស់បាទហើយក្នុងរយៈពេលហ្នឹងគឺរដ្ឋបាលខេត្តនឹងមានក្រុមការងារចុះតាមដានរហូតក្រោយទៅពីឲ្យគាត់ធ្វើរបាយការណ៍ហើយមួយទឹកម្ដងមួយទឹកម្ដងក្រុមការងារនឹងចុះទៅតាមពេលវេលានឹងឬក៏ពេលវេលាជាក់ស្ដែងតែម្ដងបាត់ជូកាគំនូរលើជញ្ជាំងដែលរំលេចសិល្បៈវប្បធម៌ខ្មែរនៅអគាររដ្ឋមួយនៅក្នុងតំបន់ខាប្រាមាតានៃរដ្ឋ New South Wales ប្រទេសអូស្ត្រាលីបានបញ្ចប់ជាស្ថាពរនៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2024គំនូរសិល្បៈខ្មែរដ៏អស្ចារ្យនេះគឺជាស្នាដៃរបស់វិចិត្រករខ្មែរលោកហ៊ុនសុភ័ក្រវិចិត្រករខ្មែររូបនេះប្រាប់ថាក្នុងរយៈពេលគូមួយខែកន្លងមកនេះមានជនបរទេសខ្លះបង្ហាញចំណាប់អារម្មណ៍លើស្នាដៃគំនូរនិងខ្លះទៀតចាប់ផ្ដើមសិក្សាពីវប្បធម៌ខ្មែរតាមលោកហ៊ុនសុភ័ក្រលុយកាក់សម្រាប់ចំណាយលើរូបគំនូរនេះទទួលបានពីការរៃអង្គាសក្នុងសហគមន៍ខ្មែរនៅអូស្ត្រាលីនិងការគាំទ្រពីរដ្ឋប្រចាំតំបន់ជាបន្តយើងស្ដាប់បទយកការរបស់អូស្ត្រីពេជ្រដូចតទៅតាមជុញជាងថ្មស្មាតៃបងដូនតាចាមានកម្ពស់13ម៉ែត្រនិងទទឹង23ម៉ែត្រគំនូលើជញ្ជាំងដែលកំពុងបង្អួតរូបរាងល្អឯកនេះគឺជាស្នាដៃគំនូរសិល្បៈធំជាងគេក្នុងតំបន់ Kebramara ក្នុងរដ្ឋ New South Wales ប្រទេសអូស្ត្រាលីគំនូរនេះគូដោយពលរដ្ឋខ្មែររស់នៅប្រទេសអូស្ត្រាលីគឺលោកហ៊ុនសុភ័ក្រមកពីខេត្តបាត់ដំបងបុព្វធម៌ខ្មែរយើងជាស្អាតមែនទែនហើយយើងចង់ឲ្យពិភពលោកដឹងthis ជាវប្បធម៌យើងមុនដំបូងពេលខ្ញុំគូគេឃើញមុនដំបូងគេឃើញតែបដាមានរូបរាងអីគេស្មានថាគំនូរសាសផ្សេងអីចឹងគេសួរទៅទៅខ្ញុំបញ្ជាក់ហើយខ្ញុំទំទៅសេអសនៅលើនោះមួយ Cambodia ថ្ងៃនេះទៅសេពីលើ Cambodia Living Art and Culture so អានឹងវាបង្ហាញត្រង់អានឹងជារបស់ខ្មែរហើយគេចាប់ផ្ដើមទៅជ្រៅជ្រាវអំពីអង្គរវត្តហើយភាគច្រើនឥឡូវគេបដដើរកាត់អាគារហ្នឹងរាល់ថ្ងៃមួយខែកន្លះខ្ញុំស្គាល់ច្រើនហើយគេប្រាប់ខ្ញុំអូយប់មិញខ្ញុំអានអំពីប្រាសាទអង្គរវត្តជារឿងដោយអស្ចារ្យមែនទែនដែលគេអដាលដឹងអដាលឮពីមុនមកតាំងពីឃើញគំនូរហ្នឹងគេចាប់ផ្ដើមទៅបើកសភៅមិនថាម្នាក់ពីរខ្ញុំប្រហែលជា10នាក់ជាងនិយាយតែគេចាប់ផ្ដើមរៀនអំពីខ្មែរបបធម៌ខ្មែរដើម្បីគូចេញជាក្បូរក្បាច់រចនាប្រាង្គប្រាសាទអង្គរវត្តប្រាសាទព្រះវិហារនិងរូបរាងរចនាបថក្បាច់រួមនៃសិល្បៈបុរាណខ្មែរនេះវិចិត្រករខ្មែរហ៊ុនសុភ័ក្រប្រាប់ថាគេចំណាយពេល1ខែកន្លះដើម្បីឲ្យដំណាក់កាលនីមួយនីមួយបញ្ចប់ទៅដោយភាពល្អឥតខ្ចោះមុនដំបូងមុននគូវាយើងត្រូវសម្អាតអាគារនឹងសិនហើយយើងបាញ់ primer អត់ដឹងខ្មែរហៅគេ primer មុននឹងបាញ់ឯមួយយើងដាក់ primer សិនចាំខ្ញុំទៅសេឲ្យតិចទៀតបានអត់ primer ពេលបាញ់ primer ហើយយើងចាប់ផ្ដើម sketch អត់ដឹងខ្មែរហៅគេ sketch ទៀត
đi cù cà bêm cà vam sân hay bàn dừng bị bây dừng sketch hay dừng bàn dừng trong đạ đại tân na mục tân na dừng đứng hay bàn dừng chập đam đạ pua từ đạ pua background sân rụt rụt được mê rụt cô vợ đấy dừng chập đam cù sân hay bàn dừng chôn chập đam cù mục dừng tờ hay chập bây cù cũng như thông bên đó giáp bởi giáp tôi bị thông bị hay về những cuốn từ chấm này về du xâm nhập sketch với cơ màu được ok cho dạng trong ngồi đây những quy mà chiến clay mà chiến dạng trong balance trong tham mấy khăm trong ngồi smart nữa bạn trong cu từng ngon nướng mà tết từng ngon nướng được bỏ hay bật bật con không ra giáp bên mà tết hay bị ban từng ngon nướng ấy ban dùng chặt đam cu cu về ở hết ban dùng đã top cốt mùi protect cốt về cơ mọi về cơ mọi mũi protect cà phê vì thằng ngay nừng liêng hay mũi tiết cà phê nừng được comment still với mà cu bị lên nừng dùng ngay lộ bàn hay dùng từng ngon nướng dùng thơ tâm này anh mình cái chui bên cái chui từ vô mà hộp mà ao cái chui đặc cái văn tại từng ngõ nhóm thơ luôn này rồi ấy nhóm ở nhóm trong cùng luôn nắng tới chưa lập biệt rồi bao nhóm đối thà đối ở trong rô này xem khu tầm hôm nắng ở sau rô miền bán hơi một chút khăm ai trong rô này cảm ơn đã chế cú pra tham phong nâng ở sơ miền. Sơ miền ta nhóm cú ở nâng dùa chất bài đập phòng bay chân. Cầm nụ lời chân chàng này cứ chia cùng rung mùi bộ đôi bà đàm đào đồng nàng xa hạ cùng khám ái nơi New South Wales. Cùng trô phần này xa lập bạc nâng vọp bà thuộc khám ái Cambodian Living Arts and Culture Hakata CLAC nâng ca chui trông trang bí rạch thà bí bà l'Australie. Tam chun chen thmo sna dai bo don ta cha tuk na kum nu ni che mon tbo mo nyom nang chmuoy bong lisa che bong lisa che kot mo pi krom Cambodia Living Art and Culture no New South Wales ឯងខ្ញុំជាមួយគាត់ដូចថាខ្ញុំយើងត្រូវមានអ្វីមួយឲ្យតំណាងឲ្យខ្មែរនៅប្រទេសអូស្ត្រាលីនេះចា៎ហើយអញ្ចឹងហើយបានខ្ញុំនឹងគាត់មានយោបល់ហ្នឹងហើយគាត់ក៏បកកែទិសសម្បត្តិទៅនេះទៅនោះទៅហើយមានរដ្ឋ PCYC ហ្នឹងអាគារដែលខ្ញុំគូហ្នឹងជា credit មើល PC police cadet youth center ដូចក្លែងឲ្យយុវជននិងប៉ូលីសជួបមុខគ្នាឲ្យរីករាយឲ្យហាត់អីជាមួយគ្នាក្លែងអាគាររបស់រដ្ឋមួយតាមជុញជាងទីក្រុងដែលគំនូនឹងដែលខ្ញុំគូនឹងជាទីក្រុងមួយខ្មែរនៅច្រើនជាងគេនៅប្រទេសអូស្ត្រាលីនេះចា៎ហើយលីឡំលីសាសផ្សេងផ្សេងដែរមិនមានតែខ្មែរទេមានសាសវៀតណាមឡាវថៃអីតែខ្មែរយើងដូចច្រើនដែរនៅហ្នឹងហើយខេត្តហ្នឹងដូចគេចង់ធ្វើគេចង់ឲ្យដាក់ឈ្មោះនាមថាខេត្តដែលលីឡំគ្នាហើយជាគំនូននឹងចេញមកយោបល់នឹងមកគេដូចថារដ្ឋគេពេញចិត្តមែនទែនគេចង់ធ្វើខេត្តនឹងជាខេត្តមួយសម្រាប់ជនជាតិអាស៊ីតាមជុញជាងថ្មនឹងជាលើកទី1គំនូខ្មែរទំហំប៉ុណ្ណឹងខ្ញុំថានៅអូស្ត្រាលីនឹងធំប៉ុណ្ណឹងជាលើកទី1តែនៅប្រទេសផ្សេងក៏អត់ដែរឃើញដែរគំនូធំប៉ុណ្ណឹងចាចា
ទោះជាបានរស់នៅស្រុកខ្មែរត្រឹមអាយុ8ឆ្នាំវិចិត្រករហ៊ុនសុភ័ក្រនៅតែចិញ្ចឹមចិត្តផ្សារភ្ជាប់ខ្លួនឯងទៅនឹងសិល្បៈវប្បធម៌ខ្មែរជាប់ជានិច្ចចាក់ចិញ្ចពីស្រុកខ្មែរយើងពេលអាយុ8ឆ្នាំខ្ញុំទៅនៅស្រុកម៉ាឡេស៊ីទៅនៅប្រហែល20ឆ្នាំជាងខ្ញុំមកអូស្ត្រាលីនេះប្រហែល8ឆ្នាំហើយហើយខ្ញុំជាអ្នកគំនូរម្នាក់ដែលខ្ញុំរៀនដោយខ្លួនឯងព្រោះយើងខ្ញុំចូលចិត្តគូតាំងពីទូកមកហើយគំនូរខ្ញុំភាគច្រើនជាគំនូរខ្មែរយើងមកព្រោះអីខ្ញុំចូលចិត្តគំនូរក្បាច់ខ្មែរយើងព្រោះខ្ញុំចាប់អារម្មណ៍មែនទែនខ្ញុំឃើញក្បាច់ខ្មែរយើងមានក្បាច់ច្រើនមែនទែនរាប់អត់អស់ខ្ញុំដូចថាពេលឃើញគំនូរខ្មែរហ្នឹងដូចតែក្បាច់ខ្មែរខ្ញុំអារម្មណ៍ខ្ញុំវាសប្បាយមែនទែនណាខ្ញុំវាចាប់អារម្មណ៍មែនទែនទៅឧទាហរណ៍ដូចកូវ៉ាត់និងប្រាសាទព្រះវិហារអញ្ចឹងក្បាច់គេរចនាគេផ្សេងគ្នាហើយខ្ញុំរៀនក្បាច់ខ្មែរអីហ្នឹងទាំងអស់ហ្នឹងខ្លួនឯងតាមអ៊ីនធឺណិតតាមអីព្យាយាមរៀនសួរគេសួរឯងហ្នឹងហ្នឹងឯងក្នុងវ័យ40ឆ្នាំវិចិត្រករខ្មែរហ៊ុនសុភ័ក្រមានបេសកកម្មបន្តរួមចំណែកផ្សព្វផ្សាយសិល្បៈវប្បធម៌ប្រពៃណីខ្មែរឲ្យបរទេសស្គាល់កាន់តែច្រើនឡើងអនាគតទៅខ្ញុំចង់ដាក់គំនូរខ្មែរពេញអូស្ត្រាលីព្រោះអីគេមានតាក់ទងខ្ញុំច្រើនខ្មែរមិនខ្មែរក៏ដោយរដ្ឋនេះស្រុកនេះគេចាប់អារម្មណ៍គំនូរដែលខ្ញុំធ្វើនឹងជាផ្លែកមួយគេចាប់អារម្មណ៍សួរគេចង់ខ្ញុំដាក់គំនូរទំហំប្រហែលនេះនៅខេត្តផ្សេងដែរហើយដោយថាអនាគតទៅខ្ញុំចង់មិនដាក់នៅអូស្ត្រាលីចង់ដាក់នៅប្រទេសក្រៅទៀតប្រទេសផ្សេងទៀតអានឹងជាផែនការរបស់ខ្ញុំតាមជួយជាងថ្មស្មាតាយបងបាត់ពិសោធន៍ជីវិតនៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2024នេះអវិសុបារាំងអន្តរជាតិ AFE សូមបង្ហាញបទពិសោធន៍ជីវិតរបស់លោកប្រណិតព្រឿងប្រធានសមាគមអ្នកនិពន្ធខ្មែរមុនខ្លាយជាអ្នកនិពន្ធម្នាក់និងទទួលបានជ័យលាភីផ្សេងទៀតនោះលោកប្រណិតព្រឿងក៏ធ្លាប់ប្រឡងធ្លាក់ក្នុងការតែងនិពន្ធដែរតាមប្រធានសមាគមអ្នកនិពន្ធកម្ពុជារូបនេះដើមចមដែលនាំឲ្យលោកចូលចិត្តការតែងនិពន្ធព្រោះកាលពីនៅតូចឪពុករបស់លោកចូលចិត្តឲ្យលោកអានក្នុងសោតកំណាប់ជាបន្តសូមស្ដាប់ពីដំណើរជីវិតរបស់លោកប្រណិតព្រឿងតាមរយៈការរៀបចំជូនដោយសេងបារាំងដូចតទៅជាកូនកើតក្នុងគ្រួសារដែលមានឪពុកជាមន្ត្រីរាជការនិងម្ដាយជាមេផ្ទះលោកប្រណិតព្រឿងមានបងប្អូនចំនួន5នាក់ទូបីលោកប្រណិតព្រឿងកើតក្នុងគ្រួសារដែលមានឪពុកជាមន្ត្រីរាជការប៉ុន្តែសម្រាប់ជីវភាពប្រចាំថ្ងៃមិនសូវជាទូធាប៉ុន្មាននោះទេលោកចងចាំថាការនៅតូចលោកក៏ជាក្មេងម្នាក់ធ្លាប់ឆ្លងកាត់ការរត់គេចគ្រាប់ផ្លោងដូចកុមារដទៃទៀតដែរសម្រាប់ជីវភាពនឹងការរស់នៅគឺកាលខ្ញុំនៅតូចនោះគឺជីវភាពគឺមានការក្នុងគ្រួសារមានការខ្វះខាតខ្លាំងក៏ដូចជាប្រជាពលរដ្ឋទាំងអស់គ្នាដែរគឺខ្វះខាតប៉ុន្តែយើងតស៊ូរស់ដោយការប្រឹងប្រែងម្ដាយឪពុកមន្ត្រីរាជការម្ដាយលោកបបោហើយសម្រាប់ខ្ញុំក៏ឆ្លៀតលក់នំប៉័ងជាក្មេងលក់នំប៉័ងនៅខេត្តបន្ទាយមានជ័យបាទហើយមួយទៀតអ្វីដែលតស៊ូរស់បានគឺគិតក្របផ្លោងគឺកាលនោះសម័យសង្គ្រាមគឺនៅក្មេងមែនប៉ុន្តែដឹងអាចដឹងថាក្របនេះជាក្របផ្លោងចូលក្របនេះក៏ក្របផ្លោងចេញបាទហើយធ្លាក់ចិត្តធ្លាក់ឆ្ងាយយើងដឹងបាទអញ្ចឹងគឺយើងរស់នៅតំបន់មានសង្គ្រាមគឺលំបាកពីក្មេងនិយាយពីការសិក្សារៀនសូត្រក្រោយចប់បាក់ឌុបវិញលោកប្រណិតព្រឿងចាប់ផ្ដើមបន្តការសិក្សាថ្នាក់បរិញ្ញាបត្រជំនាញគណនេយ្យនិងបានបញ្ចប់ថ្នាក់អនុបណ្ឌិតជំនាញសេដ្ឋកិច្ចផងដែរទោះបីជាលោកជ្រើសរើសរៀនជំនាញគណនេយ្យនិងសេដ្ឋកិច្ចតែលោកប្រណិតព្រឿងនៅតែចូលចិត្តការតែងនិពន្ធដដែលដោយសារជាចំណង់ចំណូលចិត្តរបស់លោកកាលពីកុមារភាពការចូលចិត្តការតែងនិពន្ធនេះដោយសារឪពុករបស់លោកឲ្យមើលនឹងសូត្រកំណាព្យការពីនៅក្មេង
đam lái cứ bị khmer lộ phố quật tay tay vô cầm nạp mọi an cho xét lộ quật cặp mà chung tôi thì cứ cặp tay cầm nạp vô mọi dân an tờ đai chẳng hạn miền cầm nạp mấy cặp ao chẳng cả an cầm nạp bao dân hạ đội chỉ dân miền đi xài sờ lạnh phải cầm nạp để về để cho thân nạp tì bầm bơi tì bầm bấy hạ đội chia chọn tờ xe chỉ cầm nạp dương vô bật chùm riêng ấy đam lái cứ hạ đôi chi vô chùm riêng vô mặt cài và roll khla đam bay thằng mấy ơi tam đam rơi để chật dương chọn đôi nhà dương chọn đại chùm riêng chúng mình nữa cài bật chùm riêng chả đại dương bị đam lái dương ở tận đằng hà vây hà chỉ can thì vốn cứ dương vô sơn đại chả vô mặt cài và thay một nhật dương khi ông tự scroll happy đam lái cứ khi ông chẳng cứ tự xe sơn đại muốn nâng khai chi nhận nippon mà nhận nâng tự tu ban chơi lịch phí pi ca tai nippon ní ลูกปนิดปรึงก็ทลอบออสสังคมนึงประลองทะเลได้ได้กันเนาะลูกประลองนิปุ่นนายสอเซ่กำนาบแต่ละเปย์ได้มาดอลพนมปิงแหน่มาดอลพนมปิงเมียนเกย์นายนอมกันท่าโจจัดเซ่โจจัดไตนิปุ่นช่างเมียนสมาคมเนี่ยนิปุ่นไปเกย์กำปวงแต่เรื่องเปลี่ยนรวนประเสริฐอุเรียบ้านขยมบานเตมือได้เตมือเคยเลี้ยคันเกย์กันเนาะ กำนาบตรวจสอบห้าสิบตุ่มโป้กระดาษไอโฟให้หนึ่งกระดาษสับเพิ่งส่งเสริมรวยตุ่มโป้ให้แบบปลอมโลกสับเพิ่งในอัตบัตรคอมพิวเตอร์คือมรวยเสียได้ปีรวยช่างจึงหากดูเหมือนกับอ้อสังคมทางเถื่อนการเลยบ่าโจชนำประตอบมาตีดเหมือนกับประลองเชื้อเรือเปลี่ยนวันปรำปีเมกะดา เลี้ยงขั้นโดยขณีปัญการนั่งยืนสำหรับจัดหาจะเซ่กำนับยืนตะปลองจังยืนเซ่กำนับคล้ายๆคล้ายๆมาตุ่มโป้มาตุ่มโป้มาตุ่มโป้บานพายเจียห้าสปรัมตุ่มโป้ยืนตะปลองบ่ปัญได้ปลองทะเลปลองทะเลก็เนี่ยทะเลต้องอ้อมเมียนออกกะโจลตึกสนับในกาปกติเปลี่ยนวันจูนมาเนี่ยนิปวนไอ้ต้องยืนจูนเลยเป็นหนุ่มฮะโดยเจียมเมียนจูนปี ตัวสนะยุโรปิการเซก็จับดาวเซมรองเทียนในชั้นนำการผมเปิลคือจับเจลิพีเปลี่ยนวันเปอร์เซนต์อุเรย์เลือดตีปีจำนวนหลายบุญตามลูกประเนตรเปลืองตุบใบเจียประลองจวบเจลิพีในซอเซกำนับเนื้อเกลียนุก็ได้ก็สนะได้ลูกมันตอนตัวตุสควอลหนึ่งจับอารมณ์ปีศาจเนี่ยจุนไหลลูกมาดอชั้นนำปีปอนพรำปีหนึ่งชั้นนำบรรทบบรรทบมกตึบสนะได้ซอเซกำนับลูกจับดาวมินกาความโตรหนึ่งตัวตุสควอล ยังชั่นนำการผมเปิลเลยยังจบเลยให้ก็เกี่ยวกับตอนหาดูเชียร์เหมือนตอนสกอลยังเลยยังได้คุยนะโปรเองการนั่งเลยอยู่ดับผมเปิลชั่นนำเองปนแต่กลายมาเตียนยังอัดบอกบางชาวการเกษตรเลยเนื้อเปิลได้เจนปีจบมหาวิทยาลัยเมียนการเงียบเพื่อกิหาสกอลยังประดาประดาสนาได้ยังก็หาดูเกี่ยวกับตรงมนุษย์สกอลตรงสนาได้ยังกลายมาเตียนดอกชั่นนำปีปอนดับปีบรรจบ สมโตเมื่อปีปอนด์ปีในชั่นนำปีปอนด์ผมเปิลบ้านจับเปลี่ยนวันโนฮัดจำนวนทะเลใบมรดกเตียนเปลี่ยนโนฮัดโดยเชียร์ยึดดาวซุปขนมวิทยเนี่ยนิปุ่นบ้านจังยังเลยแต่ประตอการเซชั่นนำปีปอนด์ดับปีพรำชั่นนำใครไม่ยังจับเปลี่ยนวันตุนเลเมกงได้เมียนประมวยประเทศโจรวมสนาได้ตะเซไว้ได้เซกำนาบได้ยังจับสนาได้เซกำนาบตึงอ่ะในเปลี่ยนวันตุนเลเมกง ฉน้ำปีปอนด์ดับประมุ่ยยังจบสนาได้กับนาบมวยเตี้ยนในกระทรวงบาปโถเปลี่ยนรางวัลบานเต็งฉน้ำปีปอนด์ดับประมุ่ยยังแต่ได้ก็จบเปลี่ยนวันเนี่ยนิปุ่นอาเซียนซีไรน์ในประเทศไทยเฮ้ยกลายมาตั้งสนาได้ยังหาดูชีเมียนการกอมโตรเมียนการเนี่ยอ่านคลาเกบิเพียเลิกเปียไว้ได้ยังบานเต้ ปัจจุบันลูกปนัดเปลืองบานจบชนาทคลายเจียประเทียนสมาคมเนี่ยนิปุ่นในปีอนัตโดยขนงมวยอนัตมิ้นบุญชนำตามปิดสมาคมเนี่ยนิปุ่นในปีเดียร์ขยมโจลเจียสมาชิกเนี่ยนิปุ่นนักชั่งกายผมเปิลชั่งกายผมเปิลโจลสมาคมให้ขยมตายแต่เจนโจลหดเปิดขยมลางปีขาดมั้งขยมโจลเลยสมาคมให้โจลเลยสมาคมเยี่ยมสมาคมโดยเจียเตี้ยมวยเตี้ยสำหรับขยมเมาปีขาดมั้งขยมตายจะโจลเลยยุบบานเมาเตี้ยจุบจุ่มจะเจี๊ยขณีเต้ ชั่นนำปีปอนด์ดับผมเปิลเมียนกาบอชนาทโดยสารในเยื่อรวมจักรตุ่มกับอัลโชชโมเชียประเทศ
សមាគមគាត់មិនព្រមឈរឈ្មោះអញ្ចឹងខ្ញុំក៏ឈរឈ្មោះជាប្រធានសមាគមទៅបោះឆ្នោតក៏ចប់ខ្ញុំតាំងពីចុងឆ្នាំ2017មកដល់បច្ចុប្បន្ននេះខ្ញុំជាប្រធានសមាគមអ្នកនិពន្ធអាណត្តិទី2ហើយបាទបាទដោយសារមានអាណត្តិ4ឆ្នាំក្នុងអាណត្តិប្រធានសមាគមអ្នកនិពន្ធក្នុងនាមជាប្រធានសមាគមលោកបណ្ឌិតព្រឿងបានកត់សម្គាល់ឃើញអ្នកនិពន្ធខ្លះហាក់មានមោទនភាពខ្លួនឯងនិងលើកពីបញ្ហាប្រឈមរបស់អ្នកនិពន្ធមួយចំនួនដែរខ្ញុំគិតថាបញ្ហាអ្នកនិពន្ធចម្បងបំផុតគឺគាត់តែងតែគិតចង់និយាយថាអ្នកនិពន្ធខ្លះអ្នកនិពន្ធដែលបានចូលសិក្សាបានចូលរួមជាមួយគ្នាហាក់ដូចជាយល់ពីគុណតម្លៃនៃស្នាដៃបាទប៉ុន្តែអ្នកនិពន្ធថ្មីដែលដើរចូលមកសមាគមអ្នកនិពន្ធចង់ឲ្យកែស្នាដៃចង់អីគាត់ហាក់ដូចជាមោទនភាពនឹងស្នាដៃខ្លួនឯងគាត់ថាស្នាដៃគាត់ល្អហើយអីហើយគួរបោះពុំបានអត់បាទប៉ុន្តែយើងខ្ញុំដែលខ្ញុំតែតែជួបនៅរាល់ថ្ងៃហ្នឹងគឺអ្នកនិពន្ធទាំងនោះយើងជួនយោបល់ទៅគាត់ទទួលចូលបាទគាត់គឺអ្នកនិពន្ធដែលគាត់ចង់ភាពគឺចង់ទៅបោះពុំឯងគាត់ហាក់ដូចជាមកសន្សំចំណេះដឹងមកសិក្សាពីវិជ្ជាតែនិពន្ធនោះអត់អត់តាន់ណែស្រួចក្នុងចិត្តគាត់ថាត្រូវមករៀនសិនមកធ្វើម៉េចឲ្យខ្លាយខ្លួនជាអ្នកនិពន្ធសិនចាំបោះពុំស្នាដៃប៉ុន្តែអ្នកនិពន្ធខ្លះគឺចង់ទៅបោះពុំស្នាដៃអ្នកនិពន្ធផ្សេងដែលគេខ្លាំងហើយគេល្អហើយគេអត់ដែរមកជួបយើងឯងបាទគេហាក់ដូចជាគេបោះទាំងម្ដងញឹមនិយាយនេះសម្រាប់អ្នកនិពន្ធថ្មីដែលចង់ប្រឡូកក្នុងវិធីអ្នកនិពន្ធនេះទោះបីជាយ៉ាងណាក្នុងនាមជាអ្នកនិពន្ធដូចគ្នានឹងជាប្រធានសមាគមលោកប្រណិតព្រឿងក៏មានការចែករំលែកបទពិសោធន៍ឲ្យគ្នាទៅវិញទៅមកតាក់ទងទៅនឹងការនិពន្ធនេះផងដែរក្នុងនាមសមាគមអ្នកនិពន្ធគឺនិយាយចំយើងជួយចែករំលែកនៅបទពិសោធន៍ទៅរវាងអ្នកនិពន្ធដូចគ្នាបាទតាមរយៈសិក្ខាសាលាតាមរយៈការជួបជុំផ្លាស់ប្ដូរបទពិសោធន៍ហើយយើងជួយអ្នកនិពន្ធដែលនិយាយរួមទៅថាអ្វីដែលជាទុកលំបាកអ្វីដែលជាការលំបាករបស់គាត់យើងយកមកជួយគ្នាយើងដោះស្រាយជូនគាត់បាទទាំងសម្ភារៈទាំងស្មារតីទាំងចំណេះដឹងបញ្ញាយើងចែករំលែកបានជូនគ្នាទៅវិញទៅមកបានហើយយើងមានទីតាំងមានស្ថានភាពច្បាស់លាស់នៅក្នុងវត្តបទុមបតីហើយបាទសម្រាប់លោកប្រណិតព្រឿងមានការសប្បាយចិត្តខ្លាំងដែលរដ្ឋាភិបាលសម្រេចចិត្តយកថ្ងៃទី7ធ្នូជារៀងរាល់ឆ្នាំជាទិវាជាតិអ្នកនិពន្ធទៅថ្ងៃអនាគតលោកប្រណិតព្រឿងមានមហិច្ឆតានឹងចង់ឃើញគ្រប់អ្នកនិពន្ធទាំងអស់ទទួលបានជោគជ័យនិងមានជីវភាពល្អប្រសើរដោយរូបលោកដែរទិវានៃនិពន្ធនៅពេលកើតឡើងនេះគឺក្នុងនាមខ្ញុំផ្ទាល់នោះគឺសប្បាយចិត្តណាស់រំភើបណាស់ហើយក៏ជាការចង់បានរបស់យើងយូរមកហើយយើងគិតថាអ្នកនិពន្ធគួរតែមានថ្ងៃរបស់ខ្លួនយើងមានទិវាជាតិច្រើនណាស់ប៉ុន្តែនេះទិវាជាតិអ្នកនិពន្ធគឺជាទិវាសម្រាប់ខ្លួនយើងអញ្ចឹងចាប់ពីពេលនេះតទៅយើងនាំគ្នាធ្វើម៉េចឲ្យទិវានឹងកាន់តែមានអត្ថន័យសម្រាប់អ្នកនិពន្ធមានទាំងការចូលរួមចែករំលែកបទពិសោធន៍មានទាំងការប្រកួតប្រជែងស្នាដៃមានអ្វីដែលអ្នកនិពន្ធម្នាក់ៗមានគួរតែមកជួបជុំគ្នាបញ្ចេញនៅថ្ងៃនោះបាទសម្រាប់ខ្លួនខ្ញុំផ្ដាល់លើវិថីអ្នកនិពន្ធនេះខ្ញុំគិតថាសម្រាប់ខ្លួនខ្ញុំជោគជ័យហើយប៉ុន្តែអ្វីដែលខ្ញុំមហិច្ឆតាខ្ញុំចង់បានខ្ញុំចង់ឃើញអ្នកនិពន្ធដទៃទៀតគេជោគជ័យលើវិថីតែនិពន្ធដូចគ្នាទាំងជីវភាពទាំងស្នាដៃត្រូវបានគេទទួលស្គាល់ហើយមិនចង់ឃើញអ្នកនិពន្ធណាមួយលំបាកចង់ឃើញអ្នកនិពន្ធមានគេគោរពស្រឡាញ់ចង់ឃើញអ្នកនិពន្ធគេផ្ដល់តម្លៃដូចប្រទេសគេមួយចំនួនគេគោរពគេផ្ដល់តម្លៃដល់អ្នកនិពន្ធណាជាទរទស្សនិកជនជាទីគោរពកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់ VTV បារាំងអន្តរជាតិ RFI បានមកដល់ទីបញ្ចប់ទៅហើយអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនាងឆ្លៀតពេលនេះអរគុណធីវ៉ាន់ដែលជួយខ្ញុំផ្នែកបច្ចេកទេសនៅខណៈនេះនាងខ្ញុំអេងកំហុងនិងក្រុមការងារនៃការផ្សាយជាខេមរៈភាសាទាំងអស់សូមអរគុណនិងសូមជម្រាបលា